ភាពតានតឹងកំពុងតែកើតឡើងជាច្រើនកន្លែងនៅទ្វីបអាស៊ីដូចជានៅតំបន់អាស៊ីអាគ្នេយ៍ដែលទើបតែមានចំនួនរវាងកម្ពុជានិងថៃហើយថ្មីនេះទៀតផងដែរគឺនៅតំបន់អាស៊ីខាងកើតតែម្ដងដែលជាចំណុចក្តៅយូរណាស់មកហើយលោកស្រីនាយករដ្ឋមន្ត្រីថ្មីរបស់ប្រទេសជប៉ុនបានប្រើពាក្យសម្ដីមួយដែលទីក្រុងប៉េកាំងបានយល់ឃើញថាគឺជាការបង្កើតការប្រឈមដោយផ្ទាល់តែម្ដងទៅកាន់អធិបតេយ្យភាពរបស់ចិនលើរឿងកោះតៃវ៉ាន់រដ្ឋមន្ត្រីការបរទេសរបស់ចិនបានឆ្លើយតបទៅវិញដោយប្រើពាក្យសម្ដីយ៉ាងមុតស្រួចដោយបាននិយាយថាប្រទេសជប៉ុនបានឆ្លងហួសបន្ទាត់ក្រហមហើយចិនក៏ថែមទាំងបានលើកយករឿងនេះទៅនិយាយនៅចំពោះមុខអង្គការសហប្រជាជាតិថែមទៀតផងសម្រាប់មនុស្សជាច្រើនរឿងនេះស្ដាប់ទៅវាគឺហាក់ដូចជាចំនួនផ្នែកការទូតមួយថ្មីដូចរដងតែប៉ុណ្ណោះក៏ប៉ុន្តែសម្រាប់អ្នកជំនាញទំនាក់ទំនងអន្តរជាតិនានាវិញបញ្ហានេះម្ដងនេះវាមិនមែនជារឿងធម្មតាដូចមុននោះទេវាគឺជារឿងមួយដែលបានលុកប៉ះទៅចំរបួសចាស់ដ៏ជ្រៅកាលពីអតីតកាលហើយធ្វើឲ្យគេនឹកឃើញពីការឈឺចាប់ជាប្រវត្តិសាស្ត្ររបស់ប្រទេសចិនគឺជារបួសដែលបៀមនៅក្នុងចិត្តមិនដែលបានដោះស្រាយម្ដងណានោះឡើយរវាងប្រទេសជប៉ុនហើយនិងប្រទេសចិនសម្រាប់កោះតៃវ៉ាន់វិញបញ្ហានេះគឺជាបញ្ហានៃភូមិសាស្ត្រនយោបាយដ៏គ្រោះថ្នាក់បំផុតដែលពិភពលោកទាំងមូលកំពុងតែសម្លឹងមើលហើយគឺជាការសម្រេចចិត្តដែលត្រូវធ្វើសម្រាប់ពេលវេលាប្រមាណឆ្នាំទៅមុខទៀតដែលវានឹងកំណត់នៅអនាគតនៃសេដ្ឋកិច្ចពិភពលោកទាំងមូលអររយៈពេលរាប់ទសវត្សរ៍មកហើយប្រទេសចិននិងប្រទេសជប៉ុនបានខិតខំថែរក្សាដោយប្រុងប្រយ័ត្នបំផុតនៅតរយៈភាពមួយគឺថាបង្កើតកិច្ចសហប្រតិបត្តិការផ្នែកសេដ្ឋកិច្ចជាមួយគ្នាលាយឡំជាមួយនឹងការប្រណាំងប្រជែងផ្នែកភូមិសាស្ត្រនយោបាយប្រទេសទាំងនេះពិតណាស់គឺមិនចូលចិត្តគ្នាចេញពីចិត្តម្ដងណានោះឡើយក៏ប៉ុន្តែពួកគេខិតខំជៀសវាងការប្រឈមមុខដាក់គ្នាដោយផ្ទាល់ណាមួយផងដែរក៏ប៉ុន្តែលើនេះការជៀសវាងនេះវាយ៉ាងម៉េចទៅហើយតរយៈភាពដែលគេខំទប់នោះឥឡូវនេះកំពុងតែមានការរង្គោះរង្គើក្នុងនោះមានរឿង3ដែលបានកើតឡើងនៅក្នុងពេលតែមួយទី1គឺប្រទេសជប៉ុនបានធ្វើការបោះឆ្នោតជ្រើសរើសនាយករដ្ឋមន្ត្រីថ្មីហើយបានថ្លែងការដោយចំហនៅចំពោះមុខសភារបស់ខ្លួនអំពីសន្តិសុខរបស់កោះតៃវ៉ាន់គឺជាការពាក់ព័ន្ធដោយផ្ទាល់ទៅនឹងអាយុជីវិតរបស់ប្រទេសជប៉ុនទី2គឺចិនបានបង្កើនសម្ពាធខ្លាំងទៅលើកោះតៃវ៉ាន់ដោយបានធ្វើការបញ្ជូននាវាផ្ទុកយន្តហោះកងនាវាចម្បាំងជាច្រើនព្រមទាំងយន្តហោះយោធានិងយន្តហោះចម្បាំងទៅក្បែរជុំវិញកោះនេះទី3នោះគឺសហរដ្ឋអាមេរិកបានបង្ហាញការពង្រឹងកម្លាំងយោធារឹតបន្តឹងជាមួយនឹងជប៉ុនដែលនេះបានធ្វើឲ្យជប៉ុនកាន់តែមានទំនុកទុកចិត្តហើយក៏ហ៊ាននិយាយដោយប្រើពាក្យសម្ដីបែបនេះដោយចំហចេញមកដែលបានបង្កើតឲ្យមានភាពតានតឹងនេះកើតឡើងនៅពេលថ្មីនេះនៅពេលដែលកម្លាំងនៃ3ចំណុចនេះបូកបញ្ចូលគ្នាតំបន់ភូមិសាស្ត្រទាំងមូលនេះចាប់ផ្ដើមមានហានិភ័យហើយចាប់ផ្ដើមមានអស្ថិរភាពកោះតៃវ៉ាន់សប្តាហ៍ថ្ងៃនេះគឺជាចំណុចស្នូលនៃកម្លាំងទំនាញរវាងមហាអំណាចអាស៊ីទាំងពីរនេះហើយនិងមហាអំណាចមួយទៀតនោះគឺជាសហរដ្ឋអាមេរិកផងដែរដោយពេលរាល់ដងដើម្បីយើងអាចយល់បានពីរឿងមួយគឺយើងត្រូវត្រឡប់មើលទៅក្រោយខ្លះនៅអ្វីដែលបានកើតឡើងកាលពីមុនហើយនេះហើយដើម្បីយើងអាចយល់បានពីហេតុអ្វីបានជាពាក្យសម្ដីរបស់នាយករដ្ឋមន្ត្រីជប៉ុនធ្វើឲ្យចិនមានកំហឹងខ្លាំងបែបនេះនោះគឺយើងត្រូវត្រឡប់មើលទៅរឿងរ៉ាវកាលពីប្រហែលជាមួយសតវត្សរ៍មុននៃប្រវត្តិសាស្ត្រដ៏ជូរចត់ដែលជប៉ុនបានធ្វើទៅលើប្រទេសចិននៅក្នុងកំឡុងឆ្នាំ1899ប្រទេសជប៉ុនបានចូលទៅកាន់កាប់កោះតៃវ៉ាន់នោះគឺជាបន្ទាប់ពីសង្គ្រាមមួយដែលគេហៅថា The First Sino-Japanese War គឺជាសង្គ្រាមរវាងប្រទេសចិននិងប្រទេសជប៉ុនពេលនោះគឺប្រទេសចិនត្រូវបង្ខំចិត្តប្រគល់កោះតៃវ៉ាន់ទៅឲ្យប្រទេសជប៉ុនជាអ្នកកាន់កាប់ហើយ50ឆ្នាំក្រោយមកកោះតៃវ៉ាន់បានក្លាយទៅជាដែនដីមួយរបស់ចក្រភពជប៉ុនដែលគេហៅថា Japanese Empireរឿងនេះសម្រាប់ប្រជាជនចិនភាគច្រើនគឺនៅតែមើលឃើញថាវាគឺជារឿងមួយដែលជាការបន្ទាបប្រទេសចិនដ៏អាម៉ាស់បំផុតហើយក៏នៅតែជាការអាម៉ាស់នៅឡើយដែលជានិមិត្តរូបនៃជាតិមួយដ៏ទន់ខ្សោយនៅក្នុងសង្គ្រាមលោកទី2ជប៉ុនបានចូលមកកាន់កាប់តំបន់នៅអាស៊ីខាងកើតនិងអាស៊ីអាគ្នេយ៍ប្រទេសជប៉ុនបានប្រព្រឹត្តទៅលើប្រជាជននៅទ្វីបអាស៊ីយ៉ាងសាហាវឃោរឃៅនៅក្នុងកំឡុងសង្គ្រាមលោកទី2នេះប្រជាជនទាំងនោះរួមមានជនជាតិចិនផងដែរហើយពិតណាស់គឺមានប្រជាជនកម្ពុជាផងដែរព្រឹត្តិការណ៍នៅពេលនោះនៅតែដក់ជាប់នៅក្នុងអារម្មណ៍ដ៏ជ្រៅរបស់ប្រជាជនចិនទាំងមូលហើយនេះហើយសូម្បីតែលក្ខណៈដ៏តូចមួយណាមួយដែលសម្ដែងចេញមកពីមេដឹកនាំនានារបស់ជប៉ុនក៏អាចនាំទៅដល់ប្រតិកម្មជាជាតិនិយមកើតឡើងយ៉ាងខ្លាំងផងដែរនៅក្នុងឆ្នាំ1945បន្ទាប់ពីជប៉ុនបានប្រកាសចុះចាញ់នៅក្នុងសង្គ្រាមលោកទី2កោះតៃវ៉ាន់ត្រូវបានប្រគល់មកក្នុងកំដាប់ដៃនៃការគ្រប់គ្រងរបស់ប្រទេសចិនវិញក៏ប៉ុន្តែត្រឹមតែប្រមាណឆ្នាំក្រោយមកប៉ុណ្ណោះប្រជាជាតិចិនត្រូវបានបំបែកជាពីរ
មួយនោះគឺជាសាធារណរដ្ឋប្រជាមានិតចិនដែលនៅទីក្រុងប៉េកាំងហើយមួយទៀតដែលហៅថាសាធារណរដ្ឋចិនដែលមានរដ្ឋាភិបាលនៅទីក្រុងតៃប៉េដែលជាកោះតៃវ៉ាន់សពថ្ងៃនេះឯងកោះតៃវ៉ាន់បានក្លាយទៅជាបេះដូងនៃការបែងចែកនៃប្រជាជាតិនេះហើយនេះហើយហេតុអ្វីបានជាប្រវត្តិសាស្ត្រនៅតែធ្វើឲ្យមានការឈឺចាប់រហូតមកដល់សពថ្ងៃនេះចិននៅតែចាត់ទុកកោះតៃវ៉ាន់គឺជាដែនដីរបស់ខ្លួនហើយជប៉ុនក៏នៅតែគិតថាកោះតៃវ៉ាន់គឺជារដ្ឋមួយនៃលទ្ធិប្រជាធិបតេយ្យហើយទីតាំងរបស់កោះតៃវ៉ាន់នេះគឺប្រកបណាស់នឹងជះឥទ្ធិពលដល់សន្តិសុខជាតិរបស់ប្រទេសជប៉ុនខ្លួនឯងហេតុនេះហើយរាល់ពេលវេលាដែលមាននាយករដ្ឋមន្ត្រីជប៉ុនណាមួយនិយាយអ្វីៗដែលពាក់ព័ន្ធទៅនឹងកោះតៃវ៉ាន់ចិនមិនដែលគិតថាពាក្យទាំងនោះគឺជាទស្សនៈធម្មតានោះឡើយចិនគិតថាវាគឺជាការគំរាមកំហែងឬក៏វានឹងនាំឲ្យមានគ្រោះថ្នាក់ណាមួយដល់អធិបតេយ្យភាពរបស់ខ្លួនពីព្រោះតែវាតែងតែធ្វើឲ្យគេនឹកឃើញនៅរបួសដ៏ឈឺចាប់ជ្រៅរបស់ចិនកាលពីអតីតកាលនេះឯងនោះគឺជាការប្រឈមដ៏មានគ្រោះថ្នាក់បំផុតដល់អធិបតេយ្យភាពរបស់ប្រទេសចិនថ្មីកន្លងទៅនេះនាយករដ្ឋមន្ត្រីថ្មីរបស់ជប៉ុនគឺលោកស្រីសាណាអេតាកាជីបានធ្វើសេចក្តីអត្ថាធិប្បាយដែលបានធ្វើឲ្យទីក្រុងប៉េកាំងមានការស្រឡាំងកាំងដោយបាននិយាយថាការវាយប្រហារឬក៏ការឡោមព័ទ្ធណាមួយរបស់ចិនទៅលើកោះតៃវ៉ាន់គឺជាការគំរាមកំហែងដល់ស្ថានភាពនៃអាយុជីវិតរបស់ប្រទេសជប៉ុននៅក្នុងច្បាប់សន្តិសុខរបស់ប្រទេសជប៉ុនឃ្លានេះគឺចង់បញ្ជាក់បង្ហាញពីបញ្ហានេះគឺថាវាពិតជាបញ្ហាធ្ងន់ធ្ងរខ្លាំងសម្រាប់ជប៉ុនគឺវាមានន័យថាប្រទេសជប៉ុនអាចនឹងពិចារណាចូលទៅក្នុងជន្លោះណាមួយប្រសិនបើកើតមានអ្វីដែលចិនបានបង្ហាញការឆ្លើយតបភ្លាមៗនោះគឺបានកោះហៅមន្ត្រីទូតរបស់ជប៉ុនមកបកស្រាយជាបន្ទាន់ហើយចិនថែមទាំងចោទប្រកាន់ជប៉ុនថាបានចូលមកលូកលាន់ដល់កិច្ចការផ្ទៃក្នុងរបស់ប្រទេសចិនទាំងមូលថែមទាំងប្រកាសក្តែងថាជប៉ុនបានឆ្លងបន្ទាត់ក្រហមហើយបន្ទាប់មកមន្ត្រីការបរទេសចិនក៏បានថ្លែងការណ៍ដោយប្រឆាំងតបតទៅវិញនៅឯអង្គការសហប្រជាជាតិថែមទៀតផងសំណួរសម្រាប់មនុស្សទូទៅគឺថាហេតុអ្វីបានជាមានប្រតិកម្មខ្លាំងដល់ម្ល៉េះមានរឿងប្រកបដោយអត្ថន័យដែលនៅពីក្រោយពាក្យទាំងនេះសម្រាប់ប្រទេសចិនកោះតៃវ៉ាន់គឺជារឿងមួយដែលមិនអាចមានការចរចាបានឡើយហើយរាល់ការលើកឡើងរបស់រដ្ឋាភិបាលណាមួយក៏ដោយដែលនិយាយអំពីការការពារដែនកោះតៃវ៉ាន់នោះវាគឺជារឿងគំរាមកំហែងដល់អធិបតេយ្យភាពរបស់ចិនទាំងស្រុងហើយវារឹតតែរសាប់ខ្លាំងទៅទៀតនៅពេលដែលរដ្ឋាភិបាលបរទេសដូចជារដ្ឋាភិបាលប្រទេសជប៉ុននេះឯងបានបង្ហាញនៅអិរិយាបថបែបនេះនោះក៏ពីព្រោះតែរបួសចាស់ដែលចិនធ្លាប់មានដោយសារតែជប៉ុនកាលពីអតីតកាលនោះនេះបានធ្វើឲ្យជប៉ុនក្លាយជារដ្ឋដ៏រសើបបំផុតសម្រាប់ចិនដែលធ្វើសេចក្តីថ្លែងការណ៍បែបនេះមានការភ័យខ្លាចអ្វីខ្លះដល់ប្រទេសជប៉ុនប្រទេសជប៉ុនមើលទៅការរីកចម្រើនផ្នែកយោធារបស់ចិនដែលពិតប្រាកដណាស់គឺជាកងកម្លាំងកងទ័ពជើងទឹកដ៏ធំជាងគេបំផុតនៅលើសកលលោកហើយក៏មើលឃើញទៀតថាគឺជាកងកម្លាំងដ៏ធំនេះកំពុងតែរំកិលចូលមកគៀកមាត់ទ្វាររបងផ្ទះរបស់ខ្លួនដែលជារឿងដ៏គួរឲ្យព្រួយបារម្ភសម្រាប់ជប៉ុនកោះតៃវ៉ាន់មានចម្ងាយត្រឹមតែ110គីឡូម៉ែត្រប៉ុណ្ណោះពីដែនកោះយ៉ាណាហ្គូនីរបស់ជប៉ុនគឺជាកោះចុងក្រោយរបស់ប្រទេសជប៉ុននៅភាគខាងត្បូងហើយនេះហើយប្រសិនបើចិនពិតជាចូលមកត្រួតត្រាកោះតៃវ៉ាន់ដោយផ្ទាល់ពិតមែនប្រទេសជប៉ុនមានអារម្មណ៍ថាខ្លួននឹងត្រូវបានគេមកឡោមព័ទ្ធជាយុទ្ធសាស្ត្ររបស់ចិនហើយនេះហើយសម្រាប់ប្រទេសជប៉ុនដែលប្រឹងនិយាយយ៉ាងលឺអំពីរឿងនេះនោះមិនមែនមានន័យថាខ្លួនចង់បង្កសង្គ្រាមឬក៏ចំនួនអីនោះទេក៏ប៉ុន្តែគឺពីព្រោះតែខ្លួនមានការភ័យខ្លាចនៅអ្វីដែលនឹងកើតឡើងបន្ទាប់ពីប្រសិនបើកោះតៃវ៉ាន់ពិតជាដួលរលំធ្លាក់ចូលទៅក្នុងកម្ដាប់ដៃចិនទាំងស្រុងមែនឥឡូវនេះយើងសាកចូលទៅបំបែកបញ្ហានេះជាចំណែកតូចផ្សេងគ្នាដើម្បីឲ្យយើងអាចងាយយល់ថែមទៀតថាហេតុអ្វីបានជាកោះតៃវ៉ាន់ពិតជាមានសារៈសំខាន់សម្រាប់ជប៉ុនហើយហេតុអ្វីបានជាគោលជំហររបស់ប្រទេសជប៉ុនធ្វើឲ្យមានការផិតភ័យដល់ប្រទេសចិនយ៉ាងដូចនេះទីមួយគឺយើងមើលទៅផ្នែកភូមិសាស្ត្រនៃតំបន់នេះគឺកោះតៃវ៉ាន់មានទីតាំងស្ថិតនៅតាមបណ្ដោយនៃខ្សែកោះដែលគេហៅថា The First Island Chainនោះគឺជាខ្សែកោះដែលជាប់បន្តកន្ទុយគ្នាដែលរួមមានដែនដីនៃប្រទេសមួយចំនួនដូចជារបស់ប្រទេសជប៉ុនកោះតៃវ៉ាន់ខ្លួនឯងមានដែនកោះរបស់ប្រទេសហ្វីលីពីននិងប្រទេសឥណ្ឌូនេស៊ីមួយចំនួនផងដែរជួរខ្សែកោះទាំងនេះមានតួនាទីប្រៀបបីដូចជារបាំងខណ្ឌកាត់ផ្ដាច់កម្លាំងជើងទឹករបស់ចិនគឺមានន័យថាប្រសិនបើប្រទេសចិនអាចគ្រប់គ្រងកោះតៃវ៉ាន់បាននោះមានន័យថារនាំងនេះនឹងត្រូវបំបែកបានហើយដោយកងទ័ពជើងទឹករបស់ចិនអាចរុលចូលទៅគ្រប់កន្លែងនៃមហាសមុទ្រប៉ាស៊ីហ្វិកហើយដល់ពេលនោះកោះនានារបស់ប្រទេសជប៉ុននៅភាគខាងត្បូងប្រទេសគឺមើលទៅនៅចំកណ្ដាលវាលតែម្ដងពីព្រោះតែគ្មានរបាំងការពារណាទៀតនោះឡើយនៅពេលដែលកោះតៃវ៉ាន់គឺជារនាំងការពាររបស់ខ្លួន
ហើយបើសិនជាយើងចូលទៅប្រៀបធៀបនៅកម្លាំងយោធារបស់ប្រទេសទាំងពីរនោះគឺយើងអាចមើលឃើញថាប្រទេសចិនគឺជាប្រទេសដែលមានកងទ័ពជើងទឹកដ៏ធំជាងគេមួយនៅលើសកលលោកហើយក៏មានចំនួនគ្រាប់មីស៊ីលដ៏ច្រើនផងដែរវិស័យយោធារបស់ចិនបានធ្វើទំនើបកម្មបានយ៉ាងលឿននៅក្នុងប៉ុន្មានទសវត្សរ៍នេះហើយថែមទាំងមានការបង្កើនលើកញ្ចប់ថវិកាចំណាយលើយោធាជារៀងរាល់ឆ្នាំថែមទៀតផងចំណែកឯកម្លាំងរបស់ប្រទេសជប៉ុនវិញគឺមានកម្លាំងយោធាតូចជាងក៏ប៉ុន្តែត្រូវបានគេជឿថាមានទំនើបកម្មនិងមានភាពជឿនលឿនខ្លាំងជាងហើយជប៉ុនថែមទាំងមានសម្ព័ន្ធភាពជាមួយនឹងសហរដ្ឋអាមេរិកថែមទៀតផងចំណែកឯកងទ័ពជើងទឹកវិញនិងកងទ័ពជើងអាកាសព្រមទាំងប្រព័ន្ធការពារផ្សេងៗក៏ត្រូវបានមើលឃើញថាល្អផងដែរហើយនៅពេលនោះខ្លួនអាចចូលទៅក្នុងមូលដ្ឋានទ័ពរបស់អាមេរិកនៅលើកោះអូគីណាវ៉ាបានថែមទៀតផងហេតុនេះហើយទាំងកម្លាំងរបស់ជប៉ុននិងកម្លាំងរបស់សហរដ្ឋអាមេរិកបញ្ចូលគ្នាបង្កើតបានជាកម្លាំងរារាំងដ៏ខ្លាំងមួយសម្រាប់ចិននៅក្នុងពេលវេលានៃស្ថានភាពនេះយើងអាចនិយាយអំពីហានិភ័យនៃការកណនាខុសណាមួយដែលវានឹងកើតឡើងតើវានឹងមានផលវិបាកអ្វីខ្លះការចូលកាន់តែគៀកនៃប្រតិបត្តិការយោធាអស់ទាំងនេះនៅម្ដុំជុំវិញកោះតៃវ៉ាន់គឺគ្រោះថ្នាក់កាន់តែមានខ្ពស់ហានិភ័យទាំងនេះមានដូចជាការប៉ះទង្គិចគ្នាជាយថាហេតុណាមួយនៃកងនាវាយោធារវាងប្រទេសទាំងពីរអាចមានការរំលោភបំពានលើដែនអាកាសអាចមានការបកស្រាយសញ្ញារ៉ាដាខុសហើយនឹងការដែលមានប្រតិកម្មនយោបាយហួសហេតុពេកហើយនៅពេលនោះបើសិនជាគ្រាន់តែមានកំហុសដ៏តូចណាមួយក៏អាចបង្កឲ្យមានវិបត្តិមួយដ៏ធំធេងផងដែរចូលមកដល់ចំណុចនេះសូមឲ្យយើងសាកគិតទៅមើលអ្វីដែលអាចនឹងកើតឡើងជាលក្ខណៈពិតប្រាកដបន្តិចដែលយើងហៅថា realistic យើងនឹងសាកបែងចែកជា case scenario 3ដើម្បីមើលទាំងអស់គ្នា case scenario ទី1គឺយើងហៅថា the best case scenario គឺមានន័យថាជាការគ្រប់គ្រងភាពតានតឹងឲ្យមានភាពត្រជាក់ហើយករណីនេះយើងគិតថាវាទំនងជារបៀបដែលពួកគេត្រូវធ្វើជាជាងក្នុងពេលដែលស្ថិតនៅក្នុងបរិយាកាសអាប់អួរនេះខាងជប៉ុននឹងបង្កើតភាពទន់ភ្លន់ជាងមុននៅអ្វីដែលគេហៅថាវោហារសាស្ត្រនយោបាយទន់ភ្លន់ហើយចំណែកឯខាងភាគីចិនវិញគឺនឹងបន្ថយនៅកំហឹងផ្នែកការទូតឡើងវិញភាគីទាំងពីរនឹងនៅតែបន្តកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចពាណិជ្ជកម្មដដែលនៅក្នុងពេលដែលនៅតែមានការប្រកួតប្រជែងជាយុទ្ធសាស្ត្ររៀងៗខ្លួនពិតណាស់វានឹងនៅតែមានភាពតានតឹងវានឹងមិនដែលបាត់ឡើយក៏ប៉ុន្តែវាគ្រាន់តែជាអរិយាប័ត្រតានតឹងដោយគ្មានការប្រឈមមុខដាក់គ្នាណាមួយដោយផ្ទាល់នោះឡើយរបៀបនេះគឺយើងគិតថាគឺជាសេណារីយ៉ូដ៏ល្អសម្រាប់ពួកគេហើយជាទូទៅគឺជាសេណារីយ៉ូដែលរដ្ឋាភិបាលនៃប្រទេសនានាចង់បានបំផុតScenario ទី2គឺយើងហៅថា the mid case គឺជាករណីដែលមិនបន្តក្តៅពេកនោះគឺជាការបន្តមានការប្រកួតប្រជែងផ្នែកយុទ្ធសាស្ត្រយូរអង្វែងតទៅមុខទៀតរវាងប្រទេសទាំងពីររបៀបនេះគឺខាងជប៉ុននឹងបន្តបង្កើនថវិកាយោធាចំណាយលើវិស័យការពារជាតិបន្ថែមទៀតហើយខាងប្រទេសជប៉ុននឹងនៅតែបន្តបន្ថែមសម្ពាធទៅលើកោះតៃវ៉ាន់ដដែលហើយប្រទេសមួយចំនួននៅតំបន់នោះដូចជាកម្លាំងយោធារបស់សហរដ្ឋអាមេរិករបស់ជប៉ុនខ្លួនឯងរបស់ប្រទេសកូរ៉េខាងត្បូងហើយនិងអូស្ត្រាលីជាដើមផងនោះនឹងបន្ថែមចំណងកិច្ចការយោធាកាន់តែជ្រៅជាងមុនជាមួយគ្នាគឺកាន់តែតឹងជាងមុនសេណារីយ៉ូនេះនឹងនាំទៅដល់ការធ្វើសមយុទ្ធកងទ័ពជើងទឹកច្រើនជាងមុនបង្កើតការល្បាតតាមផ្លូវអាកាសច្រើនជាងមុនបង្កើតការដាក់ទណ្ឌកម្មខ្លះៗនិងធ្វើការកំណត់រដ្ឋបិទផ្នែកពាណិជ្ជកម្មហើយក៏នឹងមានការកើនឡើងលើកំហឹងជាតិនិយមនៅក្នុងចំណោមប្រជាជននៃប្រទេសទាំងពីរផងដែរក្នុងសេណារីយ៉ូនេះនឹងនៅតែគ្មានសង្គ្រាមអ្វីកើតឡើងនោះឡើយក៏ប៉ុន្តែវាបង្កើតឲ្យមាននៅអារម្មណ៍ stress ខ្លាំងហើយមិនអាចទស្សន៍ទាយបានថានឹងមានអ្វីកើតឡើងទៀតព្រមទាំងមានការបង្កឲ្យមានការចំណាយលុយច្រើនជាងមុនសេណារីយ៉ូទី3គឺយើងហៅថា the worst case scenario នោះគឺជាការធ្លាក់ចូលទៅក្នុងវិបត្តិទាំងស្រុងតែម្ដងព្រមទាំងមានចំនួននានាដោយយោធាសេណារីយ៉ូនេះគឺជាអ្វីដែលគ្រប់គ្នាមានការភ័យខ្លាចបំផុតនៅពេលនោះអ្វីដែលនឹងកើតឡើងគឺជាការបិទច្រកផ្លូវសមុទ្រជាច្រើនផ្សេងៗនៅតំបន់នោះហើយនឹងមានការប៉ះទង្គិចគ្នាជាលក្ខណៈចៃដន្យឬក៏ជាឧបទ្ទហេតុណាមួយហើយក៏អាចមានយន្តហោះចម្បាំងណាមួយអាចត្រូវបានបាញ់ទម្លាក់ឬក៏មានការចល័តយោធាភ្លាមៗចូលទៅគៀកកោះតៃវ៉ាន់តែម្ដងអ្វីដែលនឹងកើតឡើងទៀតនោះគឺការបង្កឲ្យមានប្រតិកម្មជាខ្សែចង្វាក់តែម្ដងនៅពេលនោះជប៉ុននឹងលើកយកច្បាប់សន្តិសុខជាតិរបស់ខ្លួនមកប្រើប្រាស់ហើយពេលនោះចិននឹងឆ្លើយតបវិញយ៉ាងឃ្លាវខ្លាហើយសហរដ្ឋអាមេរិកនឹងចូលខ្លួនមកពាក់ព័ន្ធដោយជំហរតែម្ដងក្នុងស្ថានភាពនេះបើទោះបីជាគ្មាននរណាម្នាក់ចង់បានសង្គ្រាមក៏ដោយការកណនាគុណគូខុសណាមួយអាចនាំឲ្យតំបន់នេះចូលទៅក្នុងមាត់ទ្វារនៃវិបត្តិដ៏ខ្លាំងក្លាសេណារីយ៉ូនេះគឺគេនឹងហៅថាជាផ្លូវដ៏ងងឹតបំផុតហើយក៏ជាគ្រោះមហន្តរាយបំផុតសម្រាប់សេដ្ឋកិច្ចពិភពលោកទាំងមូលតែម្ដងការប្រជុំមុខដាក់គ្នារវាងប្រទេសចិនហើយនិងប្រទេសជប៉ុននៅលើរឿងកោះតៃវ៉ាន់អាចនឹងអង្រួនដល់សេដ្ឋកិច្ចពិភពលោកទាំងមូល
រឿងនោះមានដូចជាបញ្ហាការផ្គត់ផ្គង់លើបន្ទះ chip semiconductor និងជួបបញ្ហាឬក៏ដួលរលំផ្លូវដឹកជញ្ជូនតាមផ្លូវសមុទ្រនឹងត្រូវបិទហើយពេលនោះនឹងធ្វើឲ្យទីផ្សារភាគហ៊ុនអន្តរជាតិដួលរលំផងដែរតម្លៃប្រេងនិងឧស្ម័នក៏នឹងបុកឡើងខ្ពស់រាល់ការជួញដូរពាណិជ្ជកម្មនៅទ្វីបអាស៊ីក៏ត្រូវកកសិនហើយប្រជាជនរាប់លាននាក់នឹងត្រូវផ្លាស់ទីកន្លែងរស់នៅពេលនោះគ្រប់ប្រទេសនីមួយៗរួមទាំងប្រទេសកម្ពុជានិងប្រទេសនៅអាស៊ានដទៃទៀតនឹងស្គាល់នៅវិបត្តិធ្ងន់ធ្ងរផងដែរហើយនឹងជាការតក់ស្លុតបំផុតនេះមិនមែនត្រឹមតែជារឿងនៅក្នុងតំបន់មួយនោះឡើយប៉ុន្តែវាគឺជារឿងសម្រាប់ពិភពលោកទាំងមូលរឿងរ៉ាវនៃការប្រឈមមុខគ្នារវាងប្រទេសជប៉ុននិងប្រទេសចិនបានមានជាមួយគ្នានៅរាល់ការឈឺចាប់ដល់គ្នានឹងគ្នាជាប្រវត្តិសាស្ត្ររួចទៅហើយកោះតៃវ៉ាន់បានស្ថិតនៅជាទីតាំងស្នូលកណ្ដាលរវាងប្រទេសទាំងពីរទាំងទីតាំងភូមិសាស្ត្រទាំងផ្លូវចិត្តសាស្ត្រដែលពួកគេមានការភ័យខ្លាចរៀងៗខ្លួនហើយក៏មានយុទ្ធសាស្ត្ររៀងៗខ្លួនប្រកបដោយមហិច្ឆតាខ្ពស់ផងដែរនៅថ្ងៃនេះភាពតានតឹងផ្នែកភូមិសាស្ត្រមិនបានកើតមានដោយសារតែពាក្យសម្ដីឬក៏ដោយសារតែនយោបាយរបស់មេដឹកនាំណាមួយតែម្នាក់នោះទេក៏ប៉ុន្តែវាជាលទ្ធផលដែលបានមកពីការប្រជែងគ្នាការមានស្នាមរបួសដ៏ឈឺចាប់កាលពីអតីតកាលហើយនឹងការផ្លាស់ប្ដូរនៃអំណាចលើពិភពលោកជាងមួយសតវត្សរ៍មកនេះសម្រាប់សំណួរដែលយើងត្រូវសួរសម្រាប់ទស្សវត្សរ៍ខាងមុខនេះគឺវាសាមញ្ញក៏ប៉ុន្តែវាគួរឲ្យភ័យខ្លាចគឺថាតើតំបន់អាស៊ីខាងកើតអាចរក្សាសន្តិភាពបានដែរឬទេនៅក្នុងគណៈពេលដែលពិភពលោកទាំងមូលកំពុងតែមានការបែងចែកថែមទៀតឬក៏ថាតើយើងទាំងអស់គ្នាគឺជាសាក្សីនៃសញ្ញាដែលបង្ហាញឲ្យដឹងនៅវិបត្តិមួយនេះដែលវានឹងកំណត់វាសនាអនាគតនៃទ្វីបអាស៊ីយើងខាងមុខនេះសម្រាប់ចម្លើយគឺចង់ឬក៏មិនចង់គឺនឹងមានផលប៉ះពាល់ដល់ជីវិតរបស់យើងរាល់គ្នាសូមអរគុណដល់លោកអ្នកដែលជាអ្នកគាំទ្រ Channel Inside Reveal ទាំងថ្មីទាំងចាស់ដែលបានទស្សនានៅវីដេអូមួយនេះប្រសិនបើលោកអ្នកយល់ថាវាគឺជាការយល់ដឹងថ្មីហើយប្រសិនបើលោកអ្នកចង់បានរឿងរ៉ាវស៊ីជម្រៅដទៃទៀតអំពីសេដ្ឋកិច្ចនិងអំពីសេដ្ឋកិច្ចពិភពលោកអំពីភូមិសាស្ត្រនិងប្រវត្តិសាស្ត្រនៃប្រទេសនានានៅក្នុងសកលលោកសូមលោកអ្នកជួយចុច like comment ឬក៏ share នៅវីដេអូនេះហើយនិងកុំភ្លេចចុច subscribe សម្រាប់ទទួលបាននូវវីដេអូថ្មីនៅពេលខាងមុខនេះទៀតសូមអរគុណយើងនឹងជួបគ្នានៅវីដេអូក្រោយសម្រាប់រយៈពេលជាង30ឆ្នាំកន្លងមកនេះពិភពលោកទាំងមូលបានជឿថាបានមានអ្វីដែលមានការអស្ចារ្យបានកើតឡើងរួចទៅហើយការតស៊ូខាងមនោគមវិជ្ជាដ៏អស្ចារ្យនៃសតវត្សទី20ក៏បានបញ្ចប់ទៅហើយការប្រជុំមុខដាក់គ្នាដ៏យូរអង្វែងរវាងសហរដ្ឋអាមេរិកនិងសហភាពសូវៀតដែលត្រូវបានគេស្គាល់ថាគឺជាសង្គ្រាមត្រជាក់នោះក៏បានចប់យូរហើយដែរព្រំដែនរវាងដែនទាំងពីរនេះក៏បានបើកឡើងវិញពាណិជ្ជកម្មបានពង្រីកឡើងហើយបច្ចេកវិទ្យាក៏បានភ្ជាប់មនុស្សរាប់ពាន់លាននាក់នៅលើផែនដីឲ្យមានទំនាក់ទំនងគ្នារោងចក្រនៅអាស៊ីបានផលិតនៅទំនិញសម្រាប់អ្នកប្រើប្រាស់នៅអឺរ៉ុបនិងនៅអាមេរិកហើយថាមពលក៏បានហូរឆ្លងកាត់ទ្វីបនានាផងដែរខ្សែសង្វាក់ផ្គត់ផ្គង់សកលលោកក៏បានតភ្ជាប់ប្រទេសនានាជាមួយគ្នាតាមរយៈរបៀបដែលមិនធ្លាប់មានពីមុនមកហើយសម្រាប់តែរយៈពេលមួយផ្លែតនៅក្នុងប្រវត្តិសាស្ត្រវាហាក់បីដូចជាពិភពលោកបានជ្រើសរើសនៅកិច្ចសហប្រតិបត្តិការជាងការប្រជែងគ្នាដូចពីមុនក៏ប៉ុន្តែសប្តាហ៍ថ្ងៃនេះពិភពលោកនោះក៏កំពុងតែចាប់ផ្ដើមផ្លាស់ប្ដូរអ្វីថ្មីមួយទៀតភាពតានតឹងនៃនយោបាយក៏កំពុងតែកើតឡើងជាថ្មីការរឹតបន្តឹងផ្នែកពាណិជ្ជកម្មក៏កំពុងតែរីករាលដាលឡើងផងដែរសម្ព័ន្ធភាពយោធានានាកំពុងតែពង្រឹងសម្ព័ន្ធភាពរបស់ពួកគេរៀងៗខ្លួនហើយនៅទូទាំងពិភពលោកទាំងមូលប្រទេសនានាកំពុងតែរៀបចំខ្លួនសម្រាប់យុគសម័យថ្មីនៃការប្រកួតប្រជែងអ្នកវិភាគជាច្រើនឥឡូវនេះកំពុងតែសួរសំណួរដ៏រៀងធ្ងន់មួយដែលសួរថាតើយើងកំពុងតែឈានជើងចូលទៅក្នុងសម័យកាលសង្គ្រាមត្រជាក់ថ្មីមែនដែរឬទេហើយរឿងនោះមិនមែនអំពីរវាងមូលធននិយមហើយនិងកុម្មុយនីសដូចពីមុននោះដែរក៏ប៉ុន្តែគឺរវាងប្រទេសមហាអំណាចដែលប្រកួតប្រជែងគ្នាដើម្បីដណ្ដើមបច្ចេកវិទ្យាដណ្ដើមឥទ្ធិពលនិងការគ្រប់គ្រងសេដ្ឋកិច្ចនៅលើពិភពលោកហើយប្រសិនបើការប្រកួតប្រជែងថ្មីនេះនៅតែបន្តតើវាអាចផ្លាស់ប្ដូរប្រព័ន្ធអន្តរជាតិទាំងមូលបានដែរឬទេដើម្បីឲ្យយើងអាចយល់ដឹងពីអ្វីដែលកំពុងតែកើតឡើងនាពេលបច្ចុប្បន្ននេះជាដំបូងគឺយើងត្រូវត្រឡប់មើលទៅចុងបញ្ចប់នៃសង្គ្រាមលោកលើកទី2បន្តិចវិញនៅក្នុងឆ្នាំ1945នៅទ្វីបអឺរ៉ុបនិងនៅអាស៊ីភាគច្រើនប្រទេសនានាទាំងអស់នោះគឺត្រូវបានបំផ្លាញក៏ប៉ុន្តែប្រទេសពីរដែលងើបចេញពីសង្គ្រាមយ៉ាងខ្លាំងជាងប្រទេសដទៃទៀតទីមួយនោះគឺសហរដ្ឋអាមេរិកដែលជាប្រទេសដែលមានសេដ្ឋកិច្ចរបស់ខ្លួនបានរីកចម្រើនយ៉ាងខ្លាំងនៅក្នុងកំឡុងពេលសង្គ្រាមហើយនិងក្រោយសង្គ្រាមទីពីរគឺជាសហភាពសូវៀតដែលបានកសាងកម្លាំងយោធាដ៏ធំជាងគេបំផុតមួយនៅលើពិភពលោកមហាអំណាចទាំងពីរនេះបានក្លាយទៅជាគូប្រជែងគ្នាយ៉ាងឆាប់រហ័សពួកគេតំណាងឲ្យប្រព័ន្ធនយោបាយនិងសេដ្ឋកិច្ចពីរផ្សេងគ្នារៀងៗខ្លួនសហរដ្ឋអាមេរិកបានលើកកម្ពស់លទ្ធិប្រជាធិបតេយ្យនិងរបបមូលធននិយម
ចំណែកឯសហភាពសូវៀតបានលើកកម្ពស់នៅការគ្រប់គ្រងរដ្ឋតាមបែបមនោគមវិជ្ជាកុម្មុយនីសរបស់ខ្លួនការប្រជែងគ្នានេះបានបង្កើតនៅសង្គ្រាមត្រជាក់ដែលជាការតស៊ូដើម្បីឥទ្ធិពលទូទាំងពិភពលោកដែលមានរយៈពេលជិតកន្លះសតវត្សរ៍នៅកំឡុងពេលនោះពិភពលោកទាំងមូលបានបែងចែកជាពីរប្លុកធំៗប្រទេសនានានៅអឺរ៉ុបខាងលិចបានចងសម្ព័ន្ធភាពជាមួយនឹងសហរដ្ឋអាមេរិកហើយបានបង្កើតជាសម្ព័ន្ធភាពយោធាដែលគេហៅថាជាអង្គការ NATO ទន្ទឹមនឹងគ្នានេះដែរសហភាពសូវៀតបានបង្កើតឡើងនៅសម្ព័ន្ធភាពផ្ទាល់ខ្លួនរបស់ខ្លួនដែរជាមួយនឹងប្រទេសនានានៅអឺរ៉ុបខាងកើតបើទោះបីជាភាគីទាំងពីរមិនដែលធ្វើសង្គ្រាមយោធាដោយផ្ទាល់ប្រឆាំងនឹងគ្នាយ៉ាងណាក៏ដោយភាពតានតឹងបានជះឥទ្ធិពលដល់នយោបាយពិភពលោកអស់រយៈពេលជាច្រើនទសវត្សរ៍ចំនួននានាក៏បានផ្ទុះឡើងនៅកន្លែងផ្សេងៗដូចជានៅប្រទេសកូរ៉េប្រទេសវៀតណាមកម្ពុជានិងអាហ្គានីស្ថានជាដើមអាវុធនុយក្លេអ៊ែរបានបង្កើតឡើងឲ្យមានតុល្យភាពអំណាចដ៏គួរឲ្យភ័យខ្លាចរបស់ពួកគេហើយសម្រាប់ភាគច្រើននៃសតវត្សទី20ពិភពលោកបានរស់នៅក្រោមស្រមោលនៃការប្រជែងគ្នារវាងមហាអំណាចទាំងពីរនោះក៏ប៉ុន្តែអ្វីៗក៏បានផ្លាស់ប្ដូរឡើងនៅក្នុងឆ្នាំ1991នៅចន្លោះនៅរវាងឆ្នាំនោះការរំលាយសហភាពសូវៀតក៏បានបញ្ចប់សង្គ្រាមត្រជាក់នៅលើពិភពលោកនេះសហរដ្ឋអាមេរិកបានស្រាប់តែក្លាយទៅជាមហាអំណាចតែមួយគត់នៅលើពិភពលោកតែម្ដងគ្មានគូប្រជែងសំខាន់របស់ខ្លួននោះទេប្រព័ន្ធសកលលោកទាំងមូលក៏បានចូលមកដល់ដំណាក់កាលថ្មីមួយទៀតសម័យកាលថ្មីមួយនោះដែលជារឿយៗត្រូវបានគេពិពណ៌នាថាជាសម័យកាលសកលភាវូបនីយកម្មឬក៏ globalizationនៅក្នុងកំឡុងពេលនោះពាណិជ្ជកម្មបានពង្រីកឡើងយ៉ាងខ្លាំងក្រុមហ៊ុនធំៗនានានៅលើសកលលោកក៏បានចាប់ផ្ដើមផលិតទំនិញរបស់ខ្លួននៅតាមប្រទេសនានាផ្សេងៗគ្នាក្នុងគោលបំណងដើម្បីកាត់បន្ថយថ្លៃដើមក៏ដូចជាកម្លាំងពលកម្មទីផ្សារហិរញ្ញវត្ថុកាន់តែមានទំនាក់ទំនងគ្នាជិតស្និទ្ធគ្នាទៅវិញទៅមកហើយស្ថាប័នអង្គការអន្តរជាតិក៏បានលើកកម្ពស់កិច្ចសហប្រតិបត្តិការឆ្លងកាត់ព្រំដែននីមួយៗមានប្រទេសមួយនោះបានដើរតួនាទីយ៉ាងសំខាន់នៅក្នុងការផ្លាស់ប្ដូរនេះនោះគឺជាប្រទេសចិនចំណាយពេលអស់រយៈពេលជាច្រើនទសវត្សរ៍ប្រទេសចិននៅតែមានភាពក្រីក្រហើយឯកោពីសេដ្ឋកិច្ចពិភពលោកក៏ប៉ុន្តែចាប់ផ្ដើមពីចុងសតវត្សទី20មេដឹកនាំរបស់ខ្លួនក៏បានចាប់ផ្ដើមណែនាំនៅកំណែទម្រង់សេដ្ឋកិច្ចសំខាន់ៗជាច្រើននៅក្នុងប្រទេសក្រោមការដឹកនាំរបស់លោកប្រធានតេងស៊ីពីងប្រទេសចិនបានបើកសេដ្ឋកិច្ចរបស់ខ្លួនសម្រាប់ពាណិជ្ជកម្មហើយនឹងការវិនិយោគអន្តរជាតិនៅលើពិភពលោករោងចក្រត្រូវបានសាងសង់ឡើងនៅទូទាំងប្រទេសក្រុមហ៊ុនបរទេសបានផ្លាស់ប្ដូរផលិតកម្មទៅកាន់ទីក្រុងនានារបស់ប្រទេសចិនហើយកម្មកររាប់លាននាក់បានចូលទៅក្នុងឧស្សាហកម្មផលិតកម្មរោងចក្រនានានៅក្នុងប្រទេសនេះបន្ទាប់មកនៅក្នុងឆ្នាំ2001ប្រទេសចិនបានចូលរួមជាមួយនឹងអង្គការពាណិជ្ជកម្មពិភពលោក WTO ពេលវេលានេះហើយបានបង្កើនល្បឿននៃការធ្វើសមរណកម្មរបស់ប្រទេសចិនទៅក្នុងសេដ្ឋកិច្ចរបស់ពិភពលោកហើយនៅក្នុងអស់រយៈពេលជាច្រើនទសវត្សរ៍បន្តមកទៀតប្រទេសចិនបានជួបប្រទះនូវការរីកចម្រើនសេដ្ឋកិច្ចដ៏លឿនបំផុតមួយនៅក្នុងប្រវត្តិសាស្ត្រមនុស្សជាតិមនុស្សរាប់រយលាននាក់បានងើបចេញពីភាពក្រីក្រទីក្រុងនានាបានរីកចម្រើនទៅជាមជ្ឈមណ្ឌលឧស្សាហកម្មដ៏ធំៗហើយនៅទីបំផុតប្រទេសចិនបានក្លាយទៅជាប្រទេសផលិតដ៏ធំជាងគេបំផុតមួយនៅក្នុងពិភពលោកអស់រយៈពេលជាច្រើនឆ្នាំវាហាក់ដូចជាជ័យជំនះសម្រាប់មនុស្សគ្រប់គ្នាសម្រាប់ប្រទេសនៅលោកខាងលិចគឺទទួលបានទំនិញថោកជាងមុនហើយសម្រាប់ប្រទេសចិនទទួលបានកំណើនសេដ្ឋកិច្ចសម្រាប់ប្រជាជនរបស់ខ្លួនហើយពាណិជ្ជកម្មសកលលោកក៏បានបន្តរីកចម្រើនទៅក៏ប៉ុន្តែនៅពីក្រោមផ្ទៃខាងលើនេះតុល្យភាពអំណាចថ្មីកំពុងតែលេចចេញជាបណ្ដាផងដែរនៅពេលដែលសេដ្ឋកិច្ចចិនរីកចម្រើនឥទ្ធិពលជាសកលរបស់ខ្លួនក៏បានពង្រីកទៅផងដែរក្រុមហ៊ុនចិននានាបានចាប់ផ្ដើមប្រកួតប្រជែងជាមួយនឹងក្រុមហ៊ុនលោកខាងលិចនៅក្នុងវិស័យបច្ចេកវិទ្យាទំនើបការធ្វើទំនើបកម្មយោធារបស់ខ្លួនបានបង្កើនល្បឿនយ៉ាងខ្លាំងហើយរដ្ឋាភិបាលរបស់ខ្លួនបានចាប់ផ្ដើមគម្រោងអន្តរជាតិធំៗដើម្បីពង្រីកពាណិជ្ជកម្មហើយនិងហេដ្ឋារចនាសម្ព័ន្ធផ្សេងគំនិតផ្ដួចផ្ដើមដ៏មហិច្ឆតាបំផុតមួយនោះគឺជាគំនិតផ្ដួចផ្ដើមដែលគេហៅថាខ្សែក្រវ៉ាត់មួយផ្លូវមួយ One Belt One Road ដែលជាបណ្ដាញវិនិយោគហេដ្ឋារចនាសម្ព័ន្ធដ៏ធំនៅទូទាំងទ្វីបអាស៊ីទ្វីបអាហ្វ្រិកហើយនិងទ្វីបអឺរ៉ុបអ្នកគាំទ្របានមើលឃើញថានេះគឺជាឱកាសសម្រាប់ការអភិវឌ្ឍអ្នករិះគន់ក៏បានមើលឃើញដែរថាវាគឺជាចលនាយុទ្ធសាស្ត្រមួយដើម្បីបង្កើនឥទ្ធិពលរបស់ចិននៅជុំវិញពិភពលោកតែប៉ុណ្ណោះនៅក្នុងពេលជាមួយគ្នានេះដែរភាពតានតឹងរវាងប្រទេសចិននិងសហរដ្ឋអាមេរិកក៏បានចាប់ផ្ដើមកើនឡើងជាបណ្ដាចំនួនពាណិជ្ជកម្មក៏បានលេចចេញមកជាបន្តការរឹតបន្តឹងបច្ចេកវិទ្យាក៏បានកើនឡើងហើយការមិនទុកចិត្តគ្នាខាងនយោបាយក៏កាន់តែជ្រៅទៅទីក្រុងវ៉ាស៊ីនតោនមានការព្រួយបារម្ភអំពីកំណើនយ៉ាងរហ័សរបស់ប្រទេសចិនថាអាចនឹងប្រឈមនឹងការដឹកនាំរបស់ខ្លួនដែលកំពុងតែមានទន្ទឹមនឹងនេះទីក្រុងប៉េកាំងក៏ជឿដែរថាសហរដ្ឋអាមេរិកកំពុងតែព្យាយាមទប់ស្កាត់ការអភិវឌ្ឍរបស់ខ្លួនផងដែរហើយបន្តិចម្ដងកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចក៏បានចាប់ផ្ដើមប្រែក្លាយទៅជាការប្រកួតប្រជែងតាមបែបយុទ្ធសាស្ត្រ
ខណៈពេលដែលភាពតានតឹងកើនឡើងរវាងប្រទេសចិននិងសហរដ្ឋអាមេរិកមហាអំណាចមួយទៀតក៏បានចូលមកកាន់ឆាកពិភពលោកវិញផងដែរនោះគឺជាប្រទេសរុស្ស៊ីបន្ទាប់ពីការដួលរលំនៃសហភាពសូវៀតប្រទេសរុស្ស៊ីបានជួបប្រទះនឹងការលំបាកផ្នែកសេដ្ឋកិច្ចហើយនិងអស្ថិរភាពនយោបាយអស់រយៈពេលជាច្រើនឆ្នាំប៉ុន្តែក្រោមការដឹកនាំរបស់លោកប្រធានាធិបតី Vladimir Putin ប្រទេសនេះបានចាប់ផ្ដើមកសាងយោធារបស់ខ្លួនឡើងវិញហើយនឹងអះអាងពីឥទ្ធិពលរបស់ខ្លួននៅបរទេសការផ្លាស់ប្ដូរនេះបានក្លាយទៅជាការមើលឃើញយ៉ាងច្បាស់ជាពិសេសនៅក្នុងកំឡុងពេលនៃការឈ្លានពានរបស់ខ្លួនទៅលើប្រទេសអ៊ុយក្រែននៅក្នុងឆ្នាំ2022កន្លងទៅនេះចំនួននេះបានធ្វើឲ្យអ្នកសង្កេតការណ៍ជាច្រើនមានការភ្ញាក់ផ្អើលនិងបង្កឲ្យមានការឆ្លើយតបដ៏សំខាន់ពីរដ្ឋាភិបាលលោកខាងលិចទណ្ឌកម្មត្រូវបានដាក់ទៅលើប្រទេសរុស្ស៊ីជំនួយយោធាត្រូវបានបញ្ជូនទៅអ៊ុយក្រែនហើយភាពតានតឹងរវាងរុស្ស៊ីនិង NATO ក៏បានកើនឡើងយ៉ាងខ្លាំងសង្គ្រាមក៏បានបង្ហាញអំពីភាពស៊ីជម្រៅនៃនយោបាយនិងសេដ្ឋកិច្ចផងដែរការផ្គត់ផ្គង់ថាមពលក៏ត្រូវបានរំខានជាបន្តបន្ទាប់តម្លៃអាហារក៏បានកើនឡើងនៅក្នុងប្រទេសជាច្រើននៅលើសកលលោកហើយទីផ្សារពិភពលោកក៏មានប្រតិកម្មចំពោះភាពមិនប្រកបប្រជានេះផងដែរនៅក្នុងពេលជាមួយគ្នានេះផងដែរក៏មានភាពតានតឹងបានបន្តកើនឡើងនៅទ្វីបអាស៊ីចំនួននៅសមុទ្រចិនខាងត្បូងកាន់តែមានភាពធ្ងន់ធ្ងរឡើងសកម្មភាពយោធាបានកើនឡើងនៅជិតច្រកសម្បត្តិតៃវ៉ាន់ហើយសម្ព័ន្ធភាពនៅក្នុងតំបន់ក៏បានចាប់ផ្ដើមពង្រឹងកម្លាំងរៀងៗខ្លួនអ្នកវិភាគជាច្រើនបានចាប់ផ្ដើមកត់សម្គាល់មើលឃើញគំរូមួយគឺនៅជុំវិញពិភពលោកការប្រកួតប្រជែងខាងភូមិសាស្ត្រនយោបាយកំពុងតែវិលត្រឡប់មកវិញមិនដូចជាសង្គ្រាមត្រជាក់នៅកាលពីដើមនោះទេការប្រជែងគ្នានាពេលបច្ចុប្បន្ននេះមិនត្រូវបានកំណត់ដោយកម្លាំងយោធាតែមួយមុខនោះទេវាក៏កំពុងតែត្រូវបានប្រយុទ្ធតាមរយៈការធ្វើសេដ្ឋកិច្ចនិងបច្ចេកវិទ្យាផងដែរប្រទេសនានាកំពុងតែប្រើប្រាស់ឧបករណ៍ដូចជាទណ្ឌកម្មការរឹតបន្តឹងពន្ធគយនិងការគ្រប់គ្រងការនាំចេញដើម្បីការពារផលប្រយោជន៍របស់ពួកគេសមរភូមិដ៏សំខាន់បំផុតគឺឧស្សាហកម្មបន្ទះឈីប Semiconductor បន្ទះឈីបរបស់កុំព្យូទ័រគឺបានផ្ដល់ថាមពលដល់អ្វីៗគ្រប់យ៉ាងចាប់តាំងពី smartphone រហូតដល់បញ្ញាសិប្បនិម្មិត AI ហើយនិងអាវុធទំនើបជាច្រើនសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តរបស់ខ្លួនបានដាក់ចេញនៅការរឹតបន្តឹងលើការនាំចេញបច្ចេកវិទ្យាបន្ទះឈីបមួយចំនួនទៅកាន់ប្រទេសចិនវិធានការនេះគឺមានគោលបំណងដើម្បីពន្យឺតវឌ្ឍនភាពរបស់ប្រទេសចិននៅក្នុងវិស័យបច្ចេកវិទ្យាទំនើបទន្ទឹមនឹងនេះផងដែរប្រទេសចិនកំពុងតែវិនិយោគយ៉ាងច្រើនទៅលើឧស្សាហកម្មបន្ទះឈីបនៅក្នុងស្រុករបស់ខ្លួនដើម្បីកាត់បន្ថយការពឹងផ្អែកទៅលើបច្ចេកវិទ្យាមកពីបរទេសហើយនេះការប្រកួតប្រជែងបច្ចេកវិទ្យានេះអាចកំណត់នៅអនាគតនៃការច្នៃប្រឌិតទូទាំងសកលលោកហើយវាក៏បង្ហាញអំពីរបៀបដែលគោលនយោបាយសេដ្ឋកិច្ចបានក្លាយទៅជាឧបករណ៍យុទ្ធសាស្ត្រនៅក្នុងនយោបាយអន្តរជាតិនៅពេលដែលការប្រកួតប្រជែងកាន់តែមានសកម្មភាពខ្លាំងឡើងសេដ្ឋកិច្ចពិភពលោកកំពុងតែចាប់ផ្ដើមផ្លាស់ប្ដូរយឺតទៅវិញអស់រយៈពេលជាច្រើនទសវត្សរ៍មកហើយអាជីវកម្មនានាបានបង្កើននៅខ្សែសង្វាក់ផ្គត់ផ្គង់ដែលលាតសន្ធឹងឆ្លងកាត់ទ្វីបនានាហើយសប្តាហ៍ថ្ងៃនេះរដ្ឋាភិបាលជាច្រើនកំពុងតែលើកទឹកចិត្តក្រុមហ៊ុនឲ្យផ្លាស់ប្ដូរផលិតកម្មឲ្យមកកាន់ជិតផ្ទះរបស់ខ្លួនឬក៏យ៉ាងហោចណាស់ទៅកាន់ប្រទេសជាមិត្តរបស់ខ្លួនដំណើរការនេះជួនកាលត្រូវបានគេហៅថាការភ្ជាប់មិត្តភាពជាគោលដៅគឺដើម្បីកាត់បន្ថយការពឹងផ្អែកតែទៅលើគូប្រជែងនៃភូមិសាស្ត្រនយោបាយជាលទ្ធផលបណ្ដាញពាណិជ្ជកម្មសកលអាចនឹងកាន់តែមានលក្ខណៈជាតំបន់ប្រទេសមួយចំនួនអាចសម្របខ្លួនកាន់តែជិតស្និទ្ធជាមួយនឹងសេដ្ឋកិច្ចលោកខាងលិចប្រទេសផ្សេងទៀតអាចនឹងពង្រឹងចំណងមិត្តភាពជាមួយនឹងប្រទេសចិនទន្ទឹមគ្នានេះផងដែរមហាអំណាចដែលកំពុងតែរីកចម្រើនដូចជាម៉ាយ៉ាឥណ្ឌាប្រេស៊ីលនិងអារ៉ាប៊ីសាអូឌីតកំពុងតែព្យាយាមរុករកបរិយាកាសថ្មីនេះដោយប្រុងប្រយ័ត្នបំផុតជាជាងការជ្រើសរើសភាគីណាមួយប្រទេសជាច្រើនទាំងនេះកំពុងតែព្យាយាមរក្សាទំនាក់ទំនងជាដៃគូជាមួយគ្នាកាន់តែច្រើនឡើងការសម្រេចចិត្តរបស់ពួកគេអាចនឹងជះឥទ្ធិពលដល់តុល្យភាពអំណាចនៅក្នុងទសវត្សរ៍ខាងមុខនេះដូច្នេះហើយតើរឿងទាំងអស់នេះមានន័យថាដូចម្តេចគឺមានន័យថាពិភពលោកបានឈានចូលទៅដល់សង្គ្រាមត្រជាក់លើកទី2មែនដែរឬទេចម្លើយគឺវាមានភាពស្មុគស្មាញនៅក្នុងន័យខ្លះស្ថានភាពសប្តាហ៍ថ្ងៃនេះគឺមើលទៅស្រដៀងគ្នាខ្លាំងណាស់មានការប្រជែងគ្នាកាន់តែខ្លាំងឡើងរវាងមហាអំណាចសម្ព័ន្ធភាពយោធាក៏កំពុងតែពង្រឹងខ្លាំងផងដែរហើយនយោបាយពិភពលោកកំពុងតែមានការប្រកួតប្រជែងគ្នាកាន់តែខ្លាំងឡើងប៉ុន្តែតាមវិធីផ្សេងពិភពលោកគឺខុសគ្នាពីសតវត្សទី20មិនដូចជាសង្គ្រាមត្រជាក់ពីដើមនោះសេដ្ឋកិច្ចសប្តាហ៍ថ្ងៃនេះមានទំនាក់ទំនងគ្នាទៅវិញទៅមកយ៉ាងជ្រាលជ្រៅសូម្បីតែគូប្រជែងក៏នៅតែបន្តធ្វើពាណិជ្ជកម្មជាមួយគ្នាដដែលបច្ចេកវិទ្យារីករាលដាលឆ្លងកាត់ព្រំដែនរវាងប្រទេសហើយនិងប្រទេសទ្វីបហើយនិងទ្វីបហើយប្រទេសជាច្រើនចូលចិត្តកិច្ចសហប្រតិបត្តិការជាជាងការប្រជុំមុខដាក់គ្នាដោយសារតែភាពស្មុគស្មាញនេះអ្នកវិភាគខ្លះក៏ចូលចិត្តនឹងពាក្យផ្សេងទៀតជំនួសឲ្យពាក្យថាសង្គ្រាមត្រជាក់ពួកគេពិពណ៌នាអំពីប្រព័ន្ធសប្តាហ៍ថ្ងៃនេះថាជាពិភពលោកពហុពល
គឺជាពិភពលោកមួយដែលមានមហាអំណាចជាច្រើនប្រកួតប្រជែងគ្នាហើយក៏មានសហប្រតិបត្តិការគ្នាក្នុងពេលតែមួយផងដែរនៅក្នុងរយៈពេល 2-3 ទសវត្សរ៍ខាងមុខទៅទៀតនេះទំនងជានឹងកំណត់អំពីរបៀបដែលសណ្ដាប់ធ្នាប់សកលលោកថ្មីនឹងវិវត្តទៅដល់តើការប្រកួតប្រជែងរវាងមហាអំណាចនឹងកាន់តែខ្លាំងឡើងថែមទៀតដែរឬទេតើប្លុកសេដ្ឋកិច្ចនឹងបែងចែកពិភពលោកដោយរបៀបណាឬក៏កិច្ចសហប្រតិបត្តិការនឹងនៅតែរឹងមាំគ្រប់គ្រាន់ដើម្បីការពារការបាក់បែកនៃភូមិសាស្ត្រនយោបាយទាំងស្រុងឬយ៉ាងណាចម្លើយក៏នៅតែមិនមានភាពប្រកបជាដដែលប៉ុន្តែមានរឿងមួយដែលច្បាស់លាស់នោះគឺថាយុគសម័យនៃសកលភាវូបនីយកម្មដ៏សាមញ្ញនោះគឺជាគំនិតដែលគេយល់ថាពិភពលោកដែលកាន់តែមានឯកភាពហើយនឹងមានសន្តិភាពនោះអាចនឹងរសាត់បាត់ទៅវិញបាត់ទៅហើយជំនួសមកវិញប្រព័ន្ធស្មុគស្មាញមួយក៏កំពុងតែលេចចេញជារូបរាងផងដែរពិភពលោកមួយដែលមានសេដ្ឋកិច្ចមានបច្ចេកវិទ្យានិងអំណាចយោធាកាន់តែជាប់តាក់ទងគ្នាហើយជាពិភពលោកមួយដែលមានប្រជាជាតិកំពុងតែប្រកួតប្រជែងគ្នាមិនត្រឹមតែដណ្ដើមទឹកដីឬក៏មនោគមវិជ្ជាតែប៉ុណ្ណោះទេក៏ប៉ុន្តែថែមទាំងដណ្ដើមការគ្រប់គ្រងខ្សែសង្វាក់ផ្គត់ផ្គង់នវានុវត្តន៍នានាហើយនឹងការព្យាយាមជះឥទ្ធិពលផងដែរហើយនៅពេលដែលការផ្លាស់ប្ដូរនេះលាតត្រដាងជំរឿសដែលធ្វើឡើងដោយរដ្ឋាភិបាលនានាអាជីវកម្មនានាហើយនឹងសង្គមនឹងកំណត់អនាគតនៃសេដ្ឋកិច្ចពិភពលោកថ្មីសង្គ្រាមត្រជាក់ធ្លាប់បានកំណត់នៅចំនួនមនុស្សទាំងមូលពីមុនរួចមកហើយថាតើការប្រកួតប្រជែងនាពេលបច្ចុប្បន្ននេះនឹងក្លាយទៅជាអ្វីមួយស្តៀងគ្នាដែរឬទេឬក៏ជាអ្វីដែលថ្មីទាំងស្រុងដែលនេះនៅតែជាសំណួរដ៏សំខាន់បំផុតមួយនៅក្នុងសម័យកាលនៃជំនាន់របស់យើងនេះសូមអរគុណដល់លោកអ្នកដែលជាអ្នកគាំទ្រ Channel Inside Reveal ទាំងថ្មីទាំងចាស់ដែលបានទស្សនានៅវីដេអូមួយនេះប្រសិនបើលោកអ្នកយល់ថាវាគឺជាការយល់ដឹងថ្មីហើយប្រសិនបើលោកអ្នកចង់បានរឿងរ៉ាវស៊ីជម្រៅដទៃទៀតអំពីសេដ្ឋកិច្ចនិងអំពីសេដ្ឋកិច្ចពិភពលោកអំពីភូមិសាស្ត្រនិងប្រវត្តិសាស្ត្រនៃប្រទេសនានានៅក្នុងសកលលោកសូមលោកអ្នកជួយចុច like comment ឬក៏ share នៅវីដេអូនេះហើយនិងកុំភ្លេចចុច subscribe សម្រាប់ទទួលបាននៅវីដេអូថ្មីនៅពេលខាងមុខនេះទៀតសូមអរគុណយើងនឹងជួបគ្នានៅវីដេអូក្រោយតើនឹងមានអ្វីកើតឡើងបើសិនជាសន្តិភាពលែងត្រូវបានគ្រប់គ្រងដោយអង្គការសហប្រជាជាតិទៀតហើយអស់រយៈពេល80ឆ្នាំមកហើយអង្គការសហប្រជាជាតិគឺជាអាជ្ញាកណ្ដាលសកលជាចៅក្រមផងហើយជាអំណាចប្រកបដោយក្រមសីលធម៌ផងប៉ុន្តែនៅក្នុងឆ្នាំ2026មានអ្នកលេងថ្មីម្នាក់បានចូលមកក្នុងសាយវាននេះហើយនោះគឺមិនមែនជាប្រទេសមួយណានោះទេមិនមែនជាសម្ព័ន្ធភាពណាអីនោះដែរក៏ប៉ុន្តែគឺជាប្រព័ន្ធមួយដែលដើរស្របគ្នាទៅនឹងប្រព័ន្ធចាស់លោក Donald Trump បានប្រកាសអំពីការបង្កើតអ្វីមួយដែលមិនធ្លាប់មានពីមុនមកនោះគឺហៅថាក្រុមប្រឹក្សាសន្តិភាព The Board of Peace ចំពោះអ្នកខ្លះវាស្ដាប់ទៅដូចជាក្តីសង្ឃឹមថ្មីប៉ុន្តែចំពោះអ្នកខ្លះវាស្ដាប់ទៅដូចជាការបះបោរប្រឆាំងក៏ប៉ុន្តែចំពោះអ្នកយុទ្ធសាស្ត្រវាស្ដាប់ទៅដូចជាសង្គ្រាមប៉ុន្តែមិនមែនដោយប្រើអាវុធនោះទេក៏ប៉ុន្តែវាគឺជាប្រព័ន្ធថ្មីហើយបន្តមកទៀតនោះគឺមានរឿងដ៏គួរឲ្យភ្ញាក់ផ្អើលបានកើតឡើងនោះគឺប្រទេសកម្ពុជាបានប្រកាសចូលរួមក្នុងក្រុមប្រឹក្សាសន្តិភាពនេះដែរគេមិនទាន់ឃើញប្រទេសដូចជាប្រទេសអាល្លឺម៉ង់ដូចជាប្រទេសបារាំងឬក៏ជប៉ុនអីចូលរួមនៅឡើយនោះទេក៏ប៉ុន្តែបែរជាកម្ពុជាជាប្រទេសតូចមួយនៅអាស៊ីអាគ្នេយ៍ទៅវិញដែលស្រាប់តែបោះជំហានចូលមកក្នុងចំណុចកណ្ដាលនៃការពិសោធន៍ថ្មីនៃអំណាចសកលលោកនេះតើនេះជាសេចក្តីក្លាហានឬយ៉ាងណាឬក៏គ្រាន់តែជាការកណនាគុនគូណាមួយដើម្បីយល់អំពីរឿងនេះយើងត្រូវតែប្រឈមនឹងការពិតមួយគឺថានៅក្នុងនយោបាយសកលលោកសន្តិភាពមិនមែនជាគោលដៅបែបសិលធម៌នោះទេវាគឺជាឧបករណ៍នៃយុទ្ធសាស្ត្រអង្គការសហប្រជាជាតិបានចាប់កំណើតចេញពីគ្រោះមហន្តរាយមួយគឺនៅបន្ទាប់ពីសង្គ្រាមលោកលើកទី2មនុស្សជាតិបានសន្យាឬមួយថាមិនអនុញ្ញាតឲ្យសង្គ្រាមលោកនេះកើតឡើងម្ដងទៀតនោះទេអង្គការសហប្រជាជាតិត្រូវបានរចនាឡើងជាស្ថាបត្យកម្មសន្តិភាពសកលលោកស្ថាបត្យកម្មក៏អាចចាស់គម្រើលទៅបានដែរអ្វីទៅជាភាពផ្ទុយគ្នានៃរចនាសម្ព័ន្ធរបស់អង្គការសហប្រជាជាតិហើយនិងក្រុមប្រឹក្សាសន្តិសុខពិភពលោកក្រុមប្រឹក្សាអង្គការសហប្រជាជាតិមានសមាជិកអចិន្ត្រៃយ៍ចំនួន5គឺមានសហរដ្ឋអាមេរិកមានប្រទេសចិនប្រទេសរុស្ស៊ីចក្រភពអង់គ្លេសហើយនិងប្រទេសបារាំងប្រទេសនីមួយៗមានអំណាចវេតូដូចគ្នាអំណាចវេតូមានន័យថាប្រសិនបើមហាអំណាចណាមួយនិយាយថាទេនោះសន្តិភាពនោះនឹងក្លាយទៅជារឿងដែលមិនអាចទៅរួចដូច្នេះតើមានអ្វីកើតឡើងនៅក្នុងការពិតនេះនៅក្នុងពេលសប្តាហ៍ថ្ងៃនេះសម្រាប់ប្រទេសរុស្ស៊ីបានធ្វើការវេតូទៅលើសេចក្តីសម្រេចលើប្រទេសអ៊ុយក្រែនសហរដ្ឋអាមេរិកបានវេតូទៅលើសេចក្តីសម្រេចលើបញ្ហាអ៊ីស្រាអែលនិងហ្គាហ្សាចំណែកឯប្រទេសចិនបានធ្វើវេតូទៅលើសេចក្តីសម្រេចលើរឿងកោះតៃវ៉ាន់ហើយនិងបញ្ហាសិទ្ធិមនុស្ស
មហាអំណាចលោកខាងលិចបានធ្វើវេតូសេចក្តីសម្រេចលើគូប្រជែងភូមិសាស្ត្រនយោបាយអង្គការសហប្រជាជាតិបានក្លាយទៅជាក្តារអុកសម្រាប់អ្នកនយោបាយសម្រាប់មហាអំណាចវាមិនមែនជាម៉ាស៊ីនសន្តិភាពអីនោះទេតាមទ្រឹស្ដីអង្គការសហប្រជាជាតិគឺតំណាងឲ្យមនុស្សជាតិទាំងមូលក៏ប៉ុន្តែតាមការអនុវត្តជាក់ស្ដែងគឺវាតំណាងឲ្យអំណាចទៅវិញលោកប្រធានាធិបតីដូណាល់ត្រាំបានយល់ឃើញអំពីរឿងនេះបានល្អជាងមេដឹកនាំភាគច្រើនផ្សេងទៀតហើយគាត់បានសួរសំណួរមួយដែលគ្មាននរណាម្នាក់ហ៊ានសួរថាប្រសិនបើអង្គការសហប្រជាជាតិត្រូវបានខ្វិនតើនរណាជាអ្នកនឹងគ្រប់គ្រងសន្តិភាពបានជាផ្លូវការក្រុមប្រឹក្សាសន្តិភាពដែលហៅថា The Board of Peace នេះគឺជាទម្រង់នៃប្រព័ន្ធការងារការទូតក៏ប៉ុន្តែនៅក្នុងភូមិសាស្ត្រនយោបាយមែនទែនក្រុមប្រឹក្សានេះមិនត្រូវបានយកជាផ្លូវការអីនោះទេក្រុមប្រឹក្សាសន្តិភាពថ្មីនេះមិនមែនជាសន្ធិសញ្ញាដោយអង្គការ NATO នោះទេហើយវាមិនមែនជាស្ថាប័នដូចជាអង្គការសហប្រជាជាតិអីនោះដែរក៏មិនមែនជាសម្ព័ន្ធភាពយោធាណាមួយនោះទេពីព្រោះតែបើវាដូចជាអង្គការមុនៗដដែលប្រហែលជាគេមិនចាំបាច់បង្កើតក្រុមប្រឹក្សាសន្តិភាពនេះឡើងនោះទេវាជាអ្វីមួយដែលមានគ្រោះថ្នាក់ជាងនេះគឺជាសម្ព័ន្ធភាពអំណាចដែលគេអាចបង្វិលបានលោកដូណាល់ត្រាំមិនបានព្យាយាមបំផ្លាញអង្គការសហប្រជាជាតិដោយផ្ទាល់នោះទេគឺគាត់បានធ្វើអ្វីមួយដែលឆ្លាតជាងនេះគាត់បានបង្កើតជំរើសមួយផ្សេងទៀតនោះគឺជាយុទ្ធសាស្ត្រនៃរឿងភូមិសាស្ត្រនយោបាយចាស់ៗបែបសាមញ្ញគឺប្រសិនបើលោកអ្នកមិនអាចគ្រប់គ្រងប្រព័ន្ធនោះបាននោះចូលបង្កើតប្រព័ន្ធថ្មីមួយទៀតដែលស្របគ្នាដែរនៅក្នុងប្រវត្តិសាស្ត្រធ្លាប់បានឃើញរឿងនេះពីមុនមករួចមកហើយដូចជាអង្គការ NATO ទល់នឹងកតិកាសញ្ញាទីក្រុងវ៉ាសូវីនៅក្នុងសម័យសង្គ្រាមត្រជាក់ហើយស្ថាប័នធនាគារ AIIB របស់ប្រទេសចិនទប់ទល់ជាមួយនឹងស្ថាប័នមូលនិធិរូបិយវត្ថុអន្តរជាតិ IMF ប្រព័ន្ធអេកូឡូស៊ី Digital របស់ប្រទេសចិនទប់ទល់ជាមួយនឹងប្រព័ន្ធអ៊ីនធឺណិតរបស់លោកខាងលិចហើយថ្មីនេះគឺមជ្ឈត្តានៃរូបិយប័ណ្ណរបស់ក្រុមប្រទេស BRICS ទប់ទល់ជាមួយនឹងប្រព័ន្ធប្រាក់ដុល្លារអាមេរិកឥឡូវនេះអង្គការសហប្រជាជាតិកំពុងតែប្រឈមមុខនឹងគូប្រជែងដ៏ខ្លាំងក្លាដំបូងរបស់ខ្លួនមិនមែនប្រកួតប្រជែងអំពីរឿងយោធាក៏ប៉ុន្តែគឺជារឿងរចនាសម្ព័ន្ធក្រុមប្រឹក្សាសន្តិភាព The Board of Peace មិនជាគិតអំពីរឿងសន្តិភាពអីនោះទេគឺអំពីការចងក្រងឡើងវិញនៅអ្វីដែលគេហៅថាច្បាប់នៃភាពស្របច្បាប់នៅពេលដែលលោកដូណាល់ត្រាំបានអញ្ជើញប្រទេសនានាឲ្យចូលរួមនៅក្នុងក្រុមប្រឹក្សាសន្តិភាពនេះការឆ្លើយតបគឺបានបង្ហាញឲ្យឃើញច្បាស់ដែលមានប្រទេសមួយចំនួនបានចូលរួមភ្លាមៗនោះគឺដូចជាប្រទេសទូគីប្រទេសអារ៉ាប៊ីសាអូឌីតប្រទេសអេស៊ីបប្រទេសកាតាប្រទេសឥណ្ឌូនេស៊ីវៀតណាមហើយនិងមានកម្ពុជាផងដែរហើយនិងរដ្ឋមួយចំនួនដែលជាក្រុមប្រទេសកំពុងអភិវឌ្ឍផ្សេងៗទៀតនៅលើសកលលោកដែលគេហៅថា The Global South ឬក៏ប្រទេសតាក់ទៃលោកប្រទេសដែលស្ទាក់ស្ទើរឬក៏បដិសេធនៅក្នុងការចូលរួមនេះគឺមានដូចជាមហាអំណាចនៅសហភាពអឺរ៉ុបមានប្រទេសញូហ្សេឡង់ហើយនិងសម្ព័ន្ធមិត្តរបស់លោកខាងលិចមួយចំនួនទៀតនេះគឺមិនមែនជារឿងចៃដន្យនោះទេគឺវាបង្ហាញអំពីបញ្ហាសកលថ្មីមួយមិនមែនអំពីលទ្ធិប្រជាធិបតេយ្យទប់ទល់ជាមួយនឹងអំណាចផ្ដាច់ការនោះទេមិនមែនលោកខាងលិចទប់ទល់ជាមួយនឹងលោកខាងកើតនោះដែរក៏ប៉ុន្តែគឺជាអំណាចដែលបានបង្កើតឡើងតទល់ជាមួយនឹងអំណាចដែលមិនមានការពេញចិត្តក្រុមប្រឹក្សាសន្តិភាពបានតាក់ទាញប្រទេសដែលមានអារម្មណ៍ថាជាប់គាំងនៅក្នុងឋានានុក្រមរបស់អង្គការសហប្រជាជាតិនៅក្នុងអង្គការសហប្រជាជាតិនៅពេលដែលរដ្ឋតូចៗនិយាយចេញមកពួកគេមិនដែលអាចចេញជាសេចក្តីសម្រេចចិត្តណាមួយបាននោះទេហេតុនេះពេលដែលមើលទៅលោកត្រាំហាក់ដូចជាបានផ្ដល់ឲ្យពួកគេនៅអ្វីដែលមានលក្ខណៈប្លែកខ្លះគឺការចូលរួមដោយគ្មានការត្រួតត្រាពីអំណាចវេតូដោយពីមុននោះទេពីព្រោះសម្រាប់ប្រទេសជាច្រើនកន្លងមកវេតូនេះគឺជារឿងដែលប្រទេសតូចៗទាំងនោះមិនអាចតទល់បាននោះទេហើយប្រទេសកម្ពុជាគឺជាប្រទេសមួយនៅក្នុងចំណោមប្រទេសតូចៗទាំងនោះដើម្បីយល់ពីការសម្រេចចិត្តរបស់កម្ពុជានៅក្នុងការចូលក្រុមប្រឹក្សាសន្តិភាពនេះគឺយើងត្រូវតែទុករឿងសិលធម៌មួយឡៃសិនជាធម្មតារដ្ឋតូចៗមិនគិតដូចជារដ្ឋធំៗនោះទេរដ្ឋធំៗគេតែងតែសួរគ្នាថាតើយើងដឹកនាំពិភពលោកដោយរបៀបណាចំណែកឯរដ្ឋតូចៗវិញគេសួរគ្នាថាតើយើងនឹងរស់រានមានជីវិតដោយរបៀបណាចំពោះការពិតនៃទីតាំងភូមិសាស្ត្រនយោបាយរបស់កម្ពុជាកំពុងតែរស់នៅក្នុងចន្លោះប្រទេសមហាអំណាចយក្សមួយចំនួនដែលមានដូចជាប្រទេសចិនសម្រាប់ជាខ្សែជីវិតសេដ្ឋកិច្ចរបស់ខ្លួនសហរដ្ឋអាមេរិកមានសម្ពាធភូមិសាស្ត្រនយោបាយសម្រាប់អាស៊ានគឺជាខែលការពារនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ហើយអង្គការសហប្រជាជាតិគឺសម្រាប់ភាពស្របច្បាប់សកលនានាជាការពិតណាស់រដ្ឋតូចៗដូចជាកម្ពុជាមិនអាចមានលទ្ធភាពទទួលបានឬក៏ទទួលរ៉ាប់រងភក្តីភាពបាននោះទេ
ខ្លួនត្រូវតែចេះគ្រប់គ្រងភាពមិនច្បាស់លាស់ឬក៏ចេះលៃលកដោះស្រាយស្ថានភាពដែលមិនច្បាស់លាស់នោះហើយនេះហើយការចូលរួមជាមួយនឹងក្រុមប្រឹក្សាសន្តិភាពរបស់លោកត្រាំមិនមែននិយាយអំពីការគ្រប់គ្រងលោកដូណាល់ត្រាំនោះទេក៏ប៉ុន្តែគឺនិយាយអំពីការពង្រីកជំរឿសនៃយុទ្ធសាស្ត្រពីព្រោះនៅក្នុងទ្រឹស្ដីនៃភូមិសាស្ត្រនយោបាយជំរឿសគឺជាអុកស៊ីហ្សែនសម្រាប់សេដ្ឋកិច្ចកម្ពុជាគឺពឹងផ្អែកទៅលើការវិនិយោគពីបរទេសពឹងផ្អែកទៅលើពាណិជ្ជកម្មជាមួយនឹងទីផ្សារនៅលោកខាងលិចពឹងផ្អែកទៅលើមូលនិធិនៃហេដ្ឋារចនាសម្ព័ន្ធរបស់ប្រទេសចិនហើយនឹងត្រូវមានស្ថិរភាពនយោបាយប្រសិនបើកម្ពុជាពឹងផ្អែកតែទៅលើប្រទេសចិនតែមួយគឺខ្លួននឹងប្រឈមនឹងការពឹងផ្អែកលើរឿងសេដ្ឋកិច្ចហើយប្រសិនបើខ្លួនដើរស្របគ្នាតែជាមួយប្រទេសលោកខាងលិចគឺខ្លួននឹងប្រឈមនឹងការវាយបកវិញនៅក្នុងផ្នែកនយោបាយដូច្នេះកម្ពុជាត្រូវតែធ្វើអ្វីមួយដែលមានភាពឆ្លាតវៃដ៏ស្មុគស្មាញជាងនេះនោះគឺខ្លួនត្រូវតែធ្វើពិពិធកម្មនៃហានិភ័យនៃភូមិសាស្ត្រនយោបាយហើយដូច្នេះហើយការចូលរួមជាមួយនឹងក្រុមប្រឹក្សាសន្តិភាពគឺជាការផ្ញើសារដ៏ស្រទន់មួយគឺផ្ញើសារទៅកាន់ប្រទេសចិនថាយើងមិនមែនជារដ្ឋរណបរបស់អ្នកនោះទេហើយផ្ញើសារទៅកាន់លោកខាងលិចថាយើងមិនមែនជាសត្រូវរបស់អ្នកដែរក៏ផ្ញើសារទៅកាន់អាស៊ានថាយើងមានឯករាជ្យភាពរបស់យើងដែរហើយសារមួយទៀតទៅកាន់ពិភពលោកនោះគឺយើងមានតម្លៃរបស់យើងហើយនឹងសារៈសំខាន់នៃយុទ្ធសាស្ត្រនយោបាយសកលលោកនេះមិនមែនជាមនោគមវិជ្ជារបស់កម្ពុជានោះទេប៉ុន្តែវាគឺជាបញ្ហាសេដ្ឋកិច្ចហិរញ្ញវត្ថុនៃភូមិសាស្ត្រនយោបាយសកលលោកកម្ពុជាកំពុងតែអនុវត្តយុទ្ធសាស្ត្រមួយដែលហៅថាការការពារហានិភ័យជាយុទ្ធសាស្ត្រនោះមានន័យថាខ្លួនត្រូវចូលរួមក្នុងប្រព័ន្ធអំណាចជាច្រើននៅក្នុងពេលដំណើរគ្នាហើយត្រូវជៀសវាងការសម្របសម្រួលពេញលេញជាមួយនឹងប្លុកតែមួយណាមួយហើយក៏បង្កើនអំណាចនៃការចរចាជាមួយពិភពលោកឲ្យបានជាអតិបរមាហើយរបៀបនេះគឺជាតក្កវិជ្ជាដូចគ្នាទៅនឹងអ្វីដែលបានប្រើដោយប្រទេសវៀតណាមដោយប្រទេសសិង្ហបុរីប្រទេសឥណ្ឌាហើយនិងប្រទេសទូគីប៉ុន្តែអ្វីដែលមានភាពខុសគ្នានោះគឺកម្ពុជាមានទំហំតូចជាងហើយជាធម្មតាអ្នកលេងតូចៗតែងតែត្រូវបង់តម្លៃខ្ពស់ជាងប្រសិនបើជាមានកំហុសណាមួយកើតឡើងឥឡូវនេះយើងសាកងាកទៅមើលហានិភ័យណាខ្លះដែលអាចនឹងកើតឡើងហានិភ័យទី1គឺយើងនិយាយអំពីយើងមើលទៅអេរយាប័តដ៏ស្ងៀមស្ងាត់របស់ប្រទេសចិនមិនមានប្រតិកម្មតាមអារម្មណ៍នោះទេតែគឺអាចមានប្រតិកម្មតាមបែបយុទ្ធសាស្ត្រវិញបើយើងសាកគិតតាមទស្សនៈរបស់ទីក្រុងប៉េកាំងប្រទេសកម្ពុជាដែលចូលរួមនៅក្នុងគំនិតផ្ដួចផ្ដើមដែលដឹកនាំដោយលោកដូណាល់ត្រាំនេះអាចត្រូវបានគេគិតថាកម្ពុជាកំពុងតែមានការផ្លាស់ប្ដូរអំពីរឿងភក្តីភាពដែលប្រហែលជាកំពុងតែផ្លាស់ប្ដូរពីទិសដៅនយោបាយពីប្រទេសចិនទៅរកសហរដ្ឋអាមេរិកឬក៏យ៉ាងហោចណាស់គឺកំពុងតែបង្ហាញថាខ្លួនមិនចង់ពឹងផ្អែកតែទៅលើប្រទេសចិនតែមួយហើយមួយទៀតនោះគឺអាចជាសញ្ញានៃការធ្វើពិពិធកម្មរបស់កម្ពុជាដែលកម្ពុជាកំពុងតែព្យាយាមពង្រីកជំរឿសយុទ្ធសាស្ត្រដោយរកដៃគូថ្មីដែលមិនចង់ឲ្យខ្លួនឯងត្រូវចាប់ផ្ដើមជាប់តែទៅក្នុងឥទ្ធិពលរបស់ប្រទេសធំតែមួយនោះឡើយហើយនឹងចិនអាចមើលឃើញថាគឺជាភាពងាយរងគ្រោះដែលអាចកើតមានឡើងគឺចិនអាចមើលឃើញថានេះគឺជាចំណុចខ្សោយមួយដែលសហរដ្ឋអាមេរិកអាចប្រើប្រាស់ដើម្បីបញ្ចូលឥទ្ធិពលទៅក្នុងតំបន់ដែលចិនធ្លាប់តែគ្រប់គ្រងធ្លាប់តែមានឥទ្ធិពលហើយវាក៏ជាអ្វីដែលអាមេរិកអាចប្រើដើម្បីបំបែកឥទ្ធិពលរបស់ចិននៅក្នុងតំបន់អាស៊ីអាគ្នេយ៍ហើយប្រទេសចិនប្រហែលជាមិនដាក់ទណ្ឌកម្មទៅលើប្រទេសកម្ពុជាដោយបើកចំហនោះទេក៏ប៉ុន្តែនៅក្នុងរបៀបនៃភូមិសាស្ត្រនយោបាយប្រតិកម្មកម្រនឹងបញ្ចេញសម្លេងឲ្យលឺខ្លាំងណាស់អ្វីដែលគេអាចធ្វើបាននោះគឺចិនអាចមានអេរយាប័តចេញជាលក្ខណៈស្រទន់ហើយអាចនឹងមានការពន្យាពេលនៅក្នុងគម្រោងអភិវឌ្ឍផ្សេងក៏អាចមានការផ្លាស់ប្ដូរលំហូរនៃទុនវិនិយោគចូលមកដែរហើយមួយទៀតដែលគេហៅថាមានសញ្ញាការទូតបែបត្រជាក់ហើយនៅក្នុងភូមិសាស្ត្រនយោបាយភាពស្ងៀមស្ងាត់របស់រដ្ឋមួយគឺច្រើនតែជាការព្រមានហានិភ័យទី2គឺអំពីលោកដូណាល់ត្រាំអាចមិនមែនជានៅជាអចិន្ត្រៃយ៍នោះទេក្រុមប្រឹក្សាសន្តិភាពនេះត្រូវបានចងភ្ជាប់ទៅនឹងមនុស្សតែម្នាក់នោះគឺលោកប្រធានាធិបតីដូណាល់ត្រាំក៏ប៉ុន្តែនៅក្នុងភូមិសាស្ត្រនយោបាយគេស្អប់គម្រោងនយោបាយផ្ទាល់ខ្លួនណាមួយនោះណាប្រសិនបើលោកដូណាល់ត្រាំបាត់បង់ឥទ្ធិពលនៅក្នុងនយោបាយប្រសិនបើគំនិតផ្ដួចផ្ដើមនេះបាត់បង់ភាពស្របច្បាប់នៅថ្ងៃខាងមុខហើយប្រសិនបើមហាអំណាចពិភពលោកផ្សេងទៀតបដិសេធលើរឿងនេះនោះប្រទេសកម្ពុជានឹងគ្មានអ្វីនៅសល់ក្រៅតែពីសម្ព័ន្ធភាពដ៏ចម្រូងចម្រាសបែបនេះមានស្លាកស្នាមនៃទំនាក់ទំនងការទូតដ៏ប្រថុយប្រថានហើយនឹងការលេងល្បែងយុទ្ធសាស្ត្រនយោបាយដែលបរាជ័យប្រវត្តិសាស្ត្រគ្មានមេត្តាត្រាប្រណីចំពោះប្រទេសតូចដែលភ្នាល់ចាក់លើមហាអំណាចដែលមិនមានស្ថិរភាពនោះទេហានិភ័យទី3គឺអាចជាការប៉ះទង្គិចជាមួយនឹងប្រព័ន្ធអង្គការសហប្រជាជាតិដែលមានស្រាប់អង្គការសហប្រជាជាតិនៅតែជាអាជ្ញាធរជាសកលផ្លូវការដដែល
ប្រសិនបើក្រុមប្រឹក្សាសន្តិភាព BOP នេះវិវត្តក្លាយទៅជាប្រព័ន្ធសម្រាប់ការប្រកួតប្រជែងប្រទេសតូចៗដូចជាកម្ពុជានឹងប្រឈមមុខនឹងជម្រើសដ៏លំបាកមួយនៅក្នុងចំណោមជម្រើសពីរដែលមិនអាចទៅរួចនោះគឺថាតើអ្នកធ្វើតាមប្រព័ន្ធមួយណាពីព្រោះតែនៅពេលដែលមានប្រព័ន្ធដែលមានការប្រកួតប្រជែងគ្នានោះអព្យាក្រឹតភាពនឹងក្លាយទៅជាការបំភាន់ភ្នែកតែប៉ុណ្ណោះពេលនោះគឺជាការពិតណាស់កម្ពុជាអាចត្រូវបានបង្ខំឲ្យជ្រើសរើសរវាងភាពស្របច្បាប់របស់អង្គការសហប្រជាជាតិឬក៏ឥទ្ធិពលរបស់ក្រុមប្រឹក្សាសន្តិភាពថ្មី BOP នេះហើយសូមឲ្យយើងកុំភ្លេចថាសម្រាប់រដ្ឋតូចៗការជ្រើសរើសខុសអាចបណ្ដាលឲ្យស្លាប់បានក្រុមប្រឹក្សាសន្តិភាពរបស់លោកត្រាំមិនមែនជាមូលហេតុទេវាគ្រាន់តែជារោគសញ្ញាតែប៉ុណ្ណោះគឺជាសញ្ញានៃការផ្លាស់ប្ដូរដ៏ស៊ីជម្រៅខ្លាំងនោះគឺអំពីការដួលរលំនៃសន្តិភាពសកលលោកដែលមានតែមួយគត់នេះអស់រយៈពេលជាច្រើនទសវត្សរ៍មកហើយអង្គការសហប្រជាជាតិបានតំណាងឲ្យអាជ្ញាធរដែលមានសិលធម៌ជាឯកពលក៏ប៉ុន្តែនៅសប្តាហ៍ថ្ងៃនេះពិភពលោកកំពុងតែក្លាយទៅជាពហុពលប្រទេសចិនកំពុងតែងើបឈរឡើងរុស្ស៊ីកំពុងតែតយុទ្ធដើម្បីរក្សាអំណាចពីមុនរបស់ខ្លួនក្រុមប្រទេសកំពុងអភិវឌ្ឍក៏មានការទាមទារអំណាចរបស់ពួកគេដែរហើយការបាក់បែកនៃអំណាចត្រួតត្រារបស់លោកខាងលិចក៏កំពុងតែមានជាបណ្ដាជំរឿស្ថាប័នថ្មីផ្សេងទៀតកំពុងតែលេចចេញមកជំនួសស្ថាប័នចាស់ពីមុនដែលមានដូចជា BRICS ធនាគារ Asian Infrastructure Investment Bank របស់ប្រទេសចិនអង្គការសហប្រតិបត្តិការសៀងហៃហើយនិងគម្រោង One Belt One Road របស់ប្រទេសចិនដែរក្រុមប្រឹក្សាសន្តិភាពរបស់លោកត្រាំគឺជាផ្នែកមួយនៃគំរូសកលដែលបានកើតមានឡើងដូចជា BRICS កំពុងតែប្រកួតប្រជែងជាមួយនឹងប្រព័ន្ធប្រាក់ដុល្លារប្រទេសចិនកំពុងតែកសាងខ្សែក្រវ៉ាត់មួយផ្លូវមួយ One Belt One Road មានប្លុកតំបន់ជាច្រើនទៀតកំពុងតែពង្រីកខ្លួនអធិបតេយ្យភាព Digital ក៏កំពុងតែកើតឡើងអង្គការសហប្រជាជាតិលែងជាស្ថាបត្យករតែមួយគត់នៃភាពស្របច្បាប់ទៀតហើយពិភពលោកកំពុងតែឈានចូលដល់យុគសម័យនៃប្រព័ន្ធប្រកួតប្រជែងនានាហើយប្រទេសកម្ពុជាកំពុងតែសម្របខ្លួនជាមួយនឹងការវិវត្តនេះតាំងពីក្បាលដំបូងនេះដូច្នេះហើយមានសំណួរសួរថាតើកម្ពុជាមានភាពឆ្លាតវៃឬក៏មិនមានការប្រុងប្រយ័ត្នបើគិតពីទស្សនៈប្រកបនិយមចលនាដែលកម្ពុជាកំពុងតែធ្វើគឺសមហេតុសមផលមានសុភវិនិច្ឆ័យពិតប្រាកដពីព្រោះតែនៅក្នុងភូមិសាស្ត្រនយោបាយការរក្សានៅភាពអសកម្មគឺស្មើនឹងបាត់បង់តម្លៃតែការធ្វើឲ្យខ្លួនមានតម្លៃជាចាំបាច់នោះគឺស្មើនឹងការរស់រានមានជីវិតតែបើគិតតាមទស្សនៈបែបហានិភ័យនៃយុទ្ធសាស្ត្រវិញប្រហែលជាកម្ពុជាប្រៀបដូចជាកំពុងតែដើរលើខ្សែពួរមួយដែលជាការជ្រើសរើសរវាងមហាអំណាចចិនឬក៏សហរដ្ឋអាមេរិកជាការនៅតែជ្រើសរើសអង្គការសហប្រជាជាតិឬក៏ក្រុមប្រឹក្សាសន្តិភាព BOP ឬក៏ជ្រើសរើសស្ថិរភាពនិងភាពមិនប្រកបវិជ្ជានៃនយោបាយសកលលោកកម្ពុជាមិនមែនកំពុងតែជ្រើសរើសអំពីសន្តិភាពអីនោះទេតែកំពុងតែជ្រើសរើសនៅ position មួយដើម្បីគេអាចមើលឃើញហើយនៅក្នុងពិភពលោកសម័យទំនើបការដែលគេអាចមើលឃើញខ្លួននោះគឺជាអំណាចក៏ប៉ុន្តែអំណាចក៏តែងតែទាក់ទាញនៅគ្រោះថ្នាក់មកជាមួយខ្លះផងដែរជាចុងបញ្ចប់គឺក្រុមប្រឹក្សាសន្តិភាពនេះអាចនឹងទទួលបានជោគជ័យឬក៏អាចនឹងដួលរលំប៉ុន្តែអត្ថិភាពរបស់វាគឺបានផ្លាស់ប្ដូរអ្វីមួយជាមូលដ្ឋានរួចស្រេចទៅហើយវាហាក់ដូចជាបង្ហាញថាអង្គការសហប្រជាជាតិលែងថាมันអាចប៉ះពាល់បានតទៅទៀតហើយការសម្រេចចិត្តរបស់ប្រទេសកម្ពុជាគឺបានបង្ហាញពីអ្វីមួយឲ្យកាន់តែស៊ីជម្រៅថែមទៀតនោះគឺថាប្រទេសតូចលែងគ្រាន់តែជាអ្នកដើរតាមបញ្ជារបស់សកលលោកទៀតហើយតែពួកគេកំពុងតែក្លាយទៅជាអ្នកវិនិយោគលើប្រព័ន្ធថ្មីប៉ុន្តែនៅពេលដែលប្រព័ន្ធសកលលោកប៉ះទង្គិចគ្នាប្រវត្តិសាស្ត្របានបង្ហាញពីការពិតដ៏គ្មានមេត្តាមួយដែរគឺថាមហាអំណាចធំប្រយុទ្ធគ្នាឯប្រទេសតូចជាអ្នកបង់ថ្លៃទាំងអស់នោះទៅវិញដូច្នេះហើយសំណួរពិតប្រាកដមិនមែនថាតើក្រុមប្រឹក្សាសន្តិភាពពិភពលោករបស់លោកត្រាំនឹងរស់រានមានជីវិតឬក៏អត់នោះទេសំណួរឲ្យពិតប្រាកដនោះគឺតើនៅពេលដែលពិភពលោកបំបែកចេញជាស្ថាប័នបន្តគ្នានេះតើកម្ពុជានឹងងើបឡើងជាអ្នកលេងជាយុទ្ធសាស្ត្រឬក៏គ្រាន់តែក្លាយទៅជាកូនអុកក្នុងល្បែងដែលរចនាឡើងដោយមហាយៈឬយ៉ាងណាពីព្រោះតែនៅក្នុងយុគសម័យថ្មីនៃភូមិសាស្ត្រនយោបាយសន្តិភាពមិនត្រូវបានធានានោះទេគឺស្ថិតនៅក្នុងការចរចាការតថ្លៃហើយកម្ពុជាទើបតែឈានជើងចូលទៅក្នុងការចរចានេះសូមអរគុណដល់លោកអ្នកដែលជាអ្នកគាំទ្រ Channel Inside Reveal ទាំងថ្មីទាំងចាស់ដែលបានទស្សនានៅវីដេអូមួយនេះប្រសិនបើលោកអ្នកយល់ថាវាគឺជាការយល់ដឹងថ្មីហើយប្រសិនបើលោកអ្នកចង់បានរឿងរ៉ាវស៊ីជម្រៅដទៃទៀតអំពីសេដ្ឋកិច្ចនិងអំពីសេដ្ឋកិច្ចពិភពលោកអំពីភូមិសាស្ត្រនិងប្រវត្តិសាស្ត្រនៃប្រទេសនានានៅក្នុងសកលលោកសូមលោកអ្នកជួយចុច like comment ឬក៏ share នៅវីដេអូនេះហើយនិងកុំភ្លេចចុច subscribe សម្រាប់ទទួលបាននូវវីដេអូថ្មីនៅពេលខាងមុខនេះទៀតសូមអរគុណយើងនឹងជួបគ្នានៅវីដេអូក្រោយយើងសាកស្រមោលស្រមៃអំពីរឿងនេះមួយគ្មានសង្គ្រាមអ្វីកើតឡើងនោះទេគ្មានមីស៊ីលណាហោះរំលងទ្វីបនោះដែរហើយក៏គ្មានវិបត្តិសកលលោកអីទេ
ក៏ប៉ុន្តែភ្លាមនោះស្រាប់តែរោងចក្រនានានៅលើសកលលោកចាប់ផ្ដើមថយចុះបន្តិចម្ដងហើយកប៉ាល់ដែលដឹកតាមមហាសមុទ្រនោះក៏មកដល់យឺតការសាងសង់សំណង់នានាក៏បានបញ្ឈប់ហើយសេដ្ឋកិច្ចទូទាំងអាស៊ីចាប់ផ្ដើមរង្គោះរង្គើមិនមែនតែដោយសារតែបញ្ហារបស់ប្រទេសអាមេរិកហើយក៏មិនមែនតែបញ្ហាដោយសារមកពីអឺរ៉ុបនោះទេក៏ប៉ុន្តែគឺដោយសារតែបញ្ហារបស់ប្រទេសចិនកំពុងតែមានការធ្លាក់ចុះអស់រយៈពេលជាច្រើនទសវត្សរ៍មកហើយប្រទេសចិនគឺជាម៉ាស៊ីននៃសេដ្ឋកិច្ចពិភពលោកទាំងមូលចិនបានកសាងទីក្រុងនានាយ៉ាងលឿនជាងប្រវត្តិសាស្ត្រណាៗទាំងអស់ដែលធ្លាប់មានហើយចិនក៏បានលើកមនុស្សរាប់រយលានអ្នកចេញពីភាពក្រីក្រក៏បានប្រែក្លាយប្រទេសរបស់ខ្លួនទៅជារោងចក្ររបស់ពិភពលោកក៏ប៉ុន្តែសប្តាហ៍ថ្ងៃនេះមានអ្វីមួយក៏កំពុងតែមានការផ្លាស់ប្ដូរដែរប្រទេសចិនលែងអាចបង្កើតល្បឿនរីចម្រើននោះតទៅទៀតបានហើយពីព្រោះតែប្រទេសចិនកំពុងតែហាក់ដូចជាជន់ហ្វ្រាំងហើយមានការឈប់បន្តិចម្ដងហើយនៅពេលដែលសេដ្ឋកិច្ចទី2របស់ពិភពលោកនេះថយចុះរលកបោកបក់មិនត្រឹមតែស្ថិតនៅក្នុងប្រទេសចិនតែមួយនោះទេគឺរលកនោះបានធ្វើដំណើរឆ្លងកាត់ទូទាំងទ្វីបអាស៊ីតែម្ដងឆ្លងកាត់ទីផ្សារនានានៅលើសកលលោកហើយក៏ផងដែរបានឆ្លងកាត់ចូលមកជ្រៅទៅក្នុងប្រទេសកម្ពុជាផងដែរនេះមិនមែនគ្រាន់តែជារឿងរ៉ាវអំពីប្រទេសចិននោះទេវាគឺជារឿងរ៉ាវនៃអ្វីដែលកើតឡើងនៅពេលដែលយក្សដ៏ធំមួយចាប់ផ្ដើមអស់កម្លាំងអស់រយៈពេលជាង40ឆ្នាំមកហើយប្រទេសចិនបានជួបប្រទះនឹងអពុធហេតុដ៏អស្ចារ្យនៃសេដ្ឋកិច្ចនៅក្នុងប្រវត្តិសាស្ត្រមនុស្សជាតិចាប់តាំងពីចុងទសវត្សរ៍ឆ្នាំ1970ប្រទេសចិនបានបើកសេដ្ឋកិច្ចរបស់ខ្លួនទៅកាន់ពិភពលោកទាំងមូលរោងចក្របានកើនឡើងទ្វេដងក្រុមហ៊ុនបរទេសជាច្រើនបានចូលមកក្នុងប្រទេសហើយការនាំចេញក៏បានកើនឡើងយ៉ាងខ្លាំងផងដែរអស់រយៈពេលជាច្រើនទសវត្សរ៍សេដ្ឋកិច្ចរបស់ប្រទេសចិនមានការកើនឡើងក្បែរ 10% នៅក្នុងមួយឆ្នាំនៅក្នុងកំឡុងពេលនោះដើម្បីយើងអាចយល់ពីទំហំនេះសូមឲ្យយើងសម្រាលសម័យរឿងនេះមួយប្រសិនបើសេដ្ឋកិច្ចប្រទេសមួយកើនឡើង 10% ជារៀងរាល់ឆ្នាំនោះទំហំរបស់វានឹងកើនឡើងទ្វេដងប្រហែលជា7ឆ្នាំម្ដងគឺមានន័យថារាល់7ឆ្នាំម្ដងតួលេខនៃសេដ្ឋកិច្ចគឺ double គឺឃើញថាប្រទេសចិនបានធ្វើរបៀបបែបនេះម្ដងហើយម្ដងទៀតនៅក្នុងរយៈពេលតែមួយ generation ប៉ុណ្ណោះប្រទេសចិនបានផ្លាស់ប្ដូរពីប្រទេសកសិកម្មក្រីក្រទៅជាមហាអំណាចខាងឧស្សាហកម្មសកលលោកទាំងមូលក៏ប៉ុន្តែអពុធហេតុអស្ចារ្យនៃសេដ្ឋកិច្ចមិនមែនជារឿងអស់កលជានិច្ចនោះទេក៏ព្រោះតែអពុធហេតុវាកើតមានតែនៅពេលណាមួយតែប៉ុណ្ណោះសប្តាហ៍ថ្ងៃនេះកំណើនរបស់ប្រទេសចិនមានការថយចុះយ៉ាងខ្លាំងកំណើនផលិតផលក្នុងស្រុក GDP បានធ្លាក់ចុះមកត្រឹមប្រហែលជា 5% ឬក៏តិចជាងនេះនៅក្នុងរយៈពេលប៉ុន្មានឆ្នាំនេះផលិតភាពកំពុងតែមានការធ្លាក់ចុះទំនុកចិត្តរបស់អ្នកប្រើប្រាស់ក៏ចុះខ្សោយបន្តិចម្ដងហើយចំនួនប្រជាជនរបស់ខ្លួនក៏កំពុងតែរួញថយចុះផងដែរជាលើកដំបូងនៅក្នុងប្រវត្តិសាស្ត្រសម័យទំនើបប្រទេសចិនគេថាកាន់តែចាស់ទៅមុនពេលដែលខ្លួនអាចក្លាយទៅជាអ្នកមានពេញលេញគឺគេចង់និយាយអំពីចំនួនប្រជាជនរបស់ខ្លួនកាន់តែមានអាយុចាស់ទៅហើយចំនួនប្រជាជនក្មេងៗក៏កើនឡើងយឺតផងដែរកាលពីអតីតកាលប្រទេសចិនពឹងផ្អែកទៅលើម៉ាស៊ីន3យ៉ាងទី1គឺការនាំចេញទី2គឺការសាងសង់ហេដ្ឋារចនាសម្ព័ន្ធធំហើយទី3គឺវិស័យអចលនទ្រព្យឥឡូវនេះម៉ាស៊ីនសេដ្ឋកិច្ចទាំង3នេះកំពុងតែបាត់បង់ថាមពលរបស់ខ្លួនបន្តិចម្ដងប្រទេសចិនមិនមែនមានន័យថាកំពុងដួលរលំទាំងស្រុងនោះទេក៏ប៉ុន្តែប្រទេសចិនលែងជាប្រទេសដែលមិនអាចបញ្ឈប់មិនបានទៀតនោះឡើយហើយនោះហើយគឺជាអ្វីដែលផ្លាស់ប្ដូរអ្វីទាំងអស់នៅលើសកលលោកដើម្បីយល់អំពីការធ្លាក់ចុះសេដ្ឋកិច្ចរបស់ប្រទេសចិនគឺយើងត្រូវតែយល់ដឹងអំពីរឿងមួយវិស័យអចលនទ្រព្យគឺជាឆ្អឹងខ្នងនៃសេដ្ឋកិច្ចរបស់ប្រទេសចិនទាំងមូលនៅក្នុងប្រទេសជាច្រើនអចលនទ្រព្យគ្រាន់តែជាវិស័យមួយតែប៉ុណ្ណោះនៅក្នុងចំណោមវិស័យផ្សេងទៀតក៏ប៉ុន្តែនៅក្នុងប្រទេសចិនវិញគឺវាគឺជាអ្វីទាំងអស់របស់ប្រទេសចិនគឺជាង 70% នៃទ្រព្យសម្បត្តិគ្រួសារតាមផ្ទះនីមួយៗរបស់ចិនត្រូវបានចងភ្ជាប់ទៅនឹងបញ្ហាអចលនទ្រព្យនេះអាផាតមិននានារបស់ប្រជាជនមិនមែនគ្រាន់តែជាផ្ទះនៅនោះទេក៏ប៉ុន្តែពួកវាគឺជាគណនីសន្សំពួកវាគឺជាការវិនិយោគហើយគឺជានិមិត្តរូបនៃសន្តិសុខសុវត្ថិភាពនៃគ្រួសារនីមួយៗហើយនោះវាគឺជារឿងវៃឆ្លាតសម្រាប់មនុស្សដែលមានអចលនទ្រព្យនៅក្នុងដៃហើយបញ្ហានេះក៏កំពុងតែកើតមានឡើងនៅក្នុងប្រទេសកម្ពុជានាពេលសប្តាហ៍ថ្ងៃនេះផងដែរក៏ប៉ុន្តែសម្រាប់នៅប្រទេសចិនគេបានសាងសង់ច្រើនហួសហេតុពេកទីក្រុងទាំងមូលត្រូវបានសាងសង់ដោយគ្មានមនុស្សរស់នៅអាផាតមិនរាប់លាននៅតែនៅទទេស្អាតអ្នកអភិវឌ្ឍបានខ្ចីលុយយ៉ាងច្រើនដើម្បីសាងសង់កាន់តែច្រើនឡើងក្រុមហ៊ុនធំៗដូចជាក្រុមហ៊ុន Evergrande ហើយនិងក្រុមហ៊ុន Country Garden បានក្លាយទៅជាក្រុមហ៊ុនយក្សអាចសាងសង់បានដោយសារតែបំណុលនៅពេលដែលការលក់ថយចុះប្រព័ន្ធនេះគឺចាប់ផ្ដើមមានការប្រេះស្រាំ
ក្រុមហ៊ុន Evergrande បានខកខានសងបំណុលទាន់ពេលវេលាគម្រោងសាងសង់ជាច្រើនបានឈប់អ្នកទិញផ្ទះក៏បានមានការតវ៉ារដ្ឋាភិបាលមូលដ្ឋាននៅតាមទីក្រុងផ្សេងៗទាំងនោះមានការភ័យស្លន់ស្លោហើយនោះគឺជាហេតុអ្វីគឺដោយសារតែរដ្ឋាភិបាលមូលដ្ឋានរបស់ប្រទេសចិនតែងតែមានការពឹងផ្អែកទៅលើការលក់អចលនទ្រព្យសម្រាប់ប្រាក់ចំណូលនៅពេលដែលអចលនទ្រព្យទាំងនោះថយចុះប្រព័ន្ធហិរញ្ញវត្ថុរបស់រដ្ឋាភិបាលក៏ចាប់ផ្ដើមដួលរលំប្រទេសចិនមិនត្រឹមតែសាងសង់អគារច្រើនពេកនោះទេលើសពីនេះទៅទៀតប្រទេសចិនបានបង្កើតគំរូសេដ្ឋកិច្ចមួយឲ្យដំណើរការលើការរំពឹងទុកនៃអចលនទ្រព្យដែលគេហៅថា property speculation ហើយលើនេះគំរូនោះកំពុងតែមានការបាក់បែកនេះមិនមែនគ្រាន់តែជាវិបត្តិអចលនទ្រព្យនោះទេវាគឺជាវិបត្តិរបស់ប្រព័ន្ធសេដ្ឋកិច្ចចម្បងរបស់ចិនទាំងមូលការកើនឡើងនៃសេដ្ឋកិច្ចរបស់ប្រទេសចិនបានជំរុញដោយសារតែបំណុលនោះមានច្រើនប្រភេទមានបំណុលរដ្ឋាភិបាលមានបំណុលសាជីវកម្មមានបំណុលរដ្ឋាភិបាលមូលដ្ឋានហើយនិងធនាគារស្រមោលតាមតួលេខផ្លូវការហាក់ដូចជាមានការមើលស្រាលចំពោះតថភាពពិតហើយមានអ្នកវិភាគជាច្រើនបានជឿថាបំណុលសរុបរបស់ប្រទេសចិនគឺពិតជាខ្ពស់ជាងឆ្ងាយជាងរបាយការណ៍ឆ្ងាយណាស់រដ្ឋាភិបាលមូលដ្ឋានបានបង្កើតមធ្យោបាយហិរញ្ញប្បទានលាក់កំបាំងដើម្បីអាចខ្ចីប្រាក់សម្រាប់គម្រោងហេដ្ឋារចនាសម្ព័ន្ធអស់ទាំងនោះដែលគេយកទៅសាងសង់ស្ពានធំៗផ្លូវ highway ធំៗជាច្រើនអាកាសយានដ្ឋានទំនើបហើយនិងសួនឧស្សាហកម្មនៅក្នុងទីក្រុងគម្រោងទាំងនេះបានបង្កើននៅកំណើននៃសេដ្ឋកិច្ចក៏ប៉ុន្តែមិនមែនបញ្ជាក់ថាតែងតែមានផលិតភាពពិតនោះទេប្រទេសចិនមិនត្រឹមតែខ្ចីប្រាក់នោះទេប្រទេសចិនថែមទាំងខ្ចីពេលវេលាទៀតផងឥឡូវនេះវិក័យប័ត្រអស់ទាំងនោះកំពុងតែមកដល់ស្ថានភាពគឺស្រដៀងគ្នាទៅនឹងអ្វីដែលបានកើតឡើងនៅក្នុងប្រទេសជប៉ុននៅក្នុងកំឡុងទសវត្សរ៍ឆ្នាំ1990នៅពេលនោះប្រទេសជប៉ុនក៏មានពពុះនៃអចលនទ្រព្យផងដែរប្រទេសជប៉ុនក៏មានបំណុលយ៉ាងច្រើនផងដែរហើយប្រទេសជប៉ុនក៏ជឿថាកំណើននោះនឹងមិនដែលដល់ទីបញ្ចប់នោះទេក៏ប៉ុន្តែបន្ទាប់មកប្រទេសជប៉ុនបានឈានជើងចូលមកដល់ទសវត្សរ៍មួយដែលគេហៅថាទសវត្សរ៍នៃការបាត់បង់អ្វីៗទាំងអស់របស់ខ្លួនដែលគេហៅថា the lost decade ហើយសំណួរគេលែងសួរថាតើប្រទេសចិននឹងមានការធ្លាក់ចុះឬក៏អត់នោះទេឥឡូវនេះសំណួរគឺគេនឹងសួរថាតើចិននឹងក្លាយទៅជាប្រទេសជប៉ុនទី2ដែរឬទេអស់រយៈពេលជាច្រើនទសវត្សរ៍មកហើយប្រទេសចិនគឺជារោងចក្ររបស់ពិភពលោកប្រសិនបើលោកអ្នកទិញទូរស័ព្ទទិញសម្លៀកបំពាក់ប្រដាប់ក្មេងលេងផ្សេងគ្រឿងអេឡិចត្រូនិកផ្សេងទៀតនោះរបស់របរទាំងអស់នោះគឺពិតជាមានឱកាសខ្ពស់ដែលត្រូវបានផលិតនៅក្នុងប្រទេសចិនតែសប្តាហ៍ថ្ងៃនេះក្រុមហ៊ុនសកលលោកទាំងមូលកំពុងតែមានការផ្លាស់ប្ដូរយុទ្ធសាស្ត្រគឺពួកគេមិនចង់បោះបង់ចោលប្រទេសចិនទាំងស្រុងនោះទេពួកគេកំពុងតែកាត់បន្ថយហានិភ័យហើយនេះហើយមានយុទ្ធសាស្ត្រមួយដែលគេបានហៅថាយុទ្ធសាស្ត្រចិនបូក1ដែលយើងធ្លាប់ឃើញថាជា China Plus Oneឧទាហរណ៍ដូចជាក្រុមហ៊ុន Apple កំពុងតែផ្លាស់ប្ដូរផលិតកម្មរបស់ខ្លួនទៅកាន់ប្រទេសមួយចំនួនដូចជាប្រទេសឥណ្ឌាហើយនិងប្រទេសវៀតណាមចំណែកក្រុមហ៊ុន Samsung បានពង្រីកការផលិតរបស់ខ្លួននៅក្នុងប្រទេសវៀតណាមផងដែរក្រុមហ៊ុន Nike កំពុងតែធ្វើពិពិធកម្មខ្សែសង្វាក់ផ្គត់ផ្គង់របស់ខ្លួនហើយក្រុមហ៊ុនសកលលោកផ្សេងទៀតកំពុងតែផ្លាស់ប្ដូរទៅកាន់ប្រទេសមេស៊ីកូប្រទេសឥណ្ឌូនេស៊ីហើយនិងប្រទេសថៃតើនោះមកពីហេតុអ្វីគឺដោយសារតែប្រទេសចិនលែងជាប្រទេសដែលមានតម្លៃថោកទៀតហើយដោយសារតែភាពតានតឹងផ្នែកភូមិសាស្ត្រនយោបាយក៏កំពុងតែកើនឡើងផងដែរក៏ដោយសារតែក្រុមហ៊ុនធំៗទាំងនោះខ្លាចការពឹងផ្អែកទៅលើប្រទេសតែមួយដូចជាប្រទេសចិននេះក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយប្រទេសចិននៅតែមានអំណាចក៏ប៉ុន្តែក៏មិនមែនមានន័យថាมันអាចរកអ្នកជំនួសមិនបានទៀតនោះដែរហើយនោះហើយបង្កើតឱកាសសម្រាប់ប្រទេសនៅអាស៊ីអាគ្នេយ៍គណៈពេលដែលប្រទេសចិនកំពុងតែធ្លាក់ចុះប្រទេសនៅតំបន់អាស៊ីអាគ្នេយ៍កំពុងតែមានការរីកចម្រើនដូចជាប្រទេសវៀតណាមកំពុងតែក្លាយទៅជាមជ្ឈមណ្ឌលផលិតកម្មធំប្រទេសឥណ្ឌូនេស៊ីក៏កំពុងតែគ្រប់គ្រងរ៉ែសំខាន់ដូចជារ៉ែនីកែលដែលយើងបានដឹងពីវីដេអូអំពីប្រទេសឥណ្ឌូនេស៊ីមុននេះចំណែកប្រទេសថៃទោះបីជាសេដ្ឋកិច្ចរៀងចាស់បន្តិចក៏ប៉ុន្តែនៅតែជាមជ្ឈមណ្ឌលផលិតកម្មផលិតរថយន្តដ៏សំខាន់មួយនៅតំបន់អាស៊ីផងដែរឯប្រទេសម៉ាឡេស៊ីវិញកំពុងតែទាក់ទាញការវិនិយោគផ្នែកអេឡិចត្រូនិកសំខាន់មួយចំនួនចុះចំពោះប្រទេសកម្ពុជាវិញយ៉ាងម៉េចដែរសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាមានទំនាក់ទំនងយ៉ាងជ្រាលជ្រៅជាមួយនឹងប្រទេសចិនការវិនិយោគរបស់ប្រទេសចិនមកលើប្រទេសកម្ពុជាគឺគ្របដណ្ដប់ទៅលើវិស័យអចលនទ្រព្យសំណង់ហេដ្ឋារចនាសម្ព័ន្ធធំមានទាំងកាស៊ីណូហើយនិងតំបន់សេដ្ឋកិច្ចពិសេសព្រមទាំងខ្សែសង្វាក់ផ្គត់ផ្គង់ឧស្សាហកម្មកាត់ដេរផងដែរសម្រាប់ប្រទេសកម្ពុជាប្រទេសចិនមិនមែនគ្រាន់តែជាដៃគូមួយនោះទេក៏ប៉ុន្តែប្រទេសចិនគឺជាសសរស្តម្ភនៃសេដ្ឋកិច្ចរបស់ខ្លួនក៏ប៉ុន្តែនៅពេលនេះអ្វីហាក់ដូចជាមានគ្រោះថ្នាក់
ប្រសិនបើប្រទេសចិនមានការថយល្បឿននៃសេដ្ឋកិច្ចកម្ពុជាមិនត្រឹមតែមានអារម្មណ៍ថាមានការធ្លាក់ចុះល្បឿនដែរនោះទេគឺកម្ពុជាមានអារម្មណ៍ថាខ្លួនឯងកំពុងតែស្ថិតនៅក្នុងភាពងាយរងគ្រោះតម្លៃអចលនទ្រព្យនៅក្នុងប្រទេសអាចនឹងធ្លាក់ចុះបន្តទៀតហើយការវិនិយោគនានាទៀតនោះក៏អាចនឹងធ្លាក់ចុះផងដែរវិស័យទេសចរអាចនឹងចុះខ្សោយកាតព្វកិច្ចបំណុលអាចនឹងកាន់តែធ្ងន់ទៅនេះមិនមែនមានន័យថាប្រទេសកម្ពុជាខ្លាចអំណាចរបស់ប្រទេសចិននោះទេប៉ុន្តែអ្វីដែលមានន័យនោះគឺកម្ពុជាខ្លាចការធ្លាក់ចុះសេដ្ឋកិច្ចរបស់ប្រទេសចិនទៅវិញនោះទេនៅក្នុងពេលជាមួយគ្នានោះដែរក៏មានឱកាសមួយផ្សេងទៀតនោះគឺប្រសិនបើក្រុមហ៊ុនសកលលោកនានាចាក់ចេញពីប្រទេសចិនកម្ពុជាគួរតែអាចទាក់ទាញរោងចក្រថ្មីទាំងនោះចូលមកក្នុងប្រទេសប៉ុន្តែលុះត្រាណាតែកម្ពុជាអាចប្រកួតប្រជែងជាមួយនឹងប្រទេសវៀតណាមឥណ្ឌូនេស៊ីនិងប្រទេសឥណ្ឌាសិនទើបឱកាសនោះខ្លួនអាចទទួលបានហើយនេះហើយគឺជាបញ្ហាយុទ្ធសាស្ត្ររបស់អាស៊ីអាគ្នេយ៍នៅពេលដែលកម្លាំងរបស់ប្រទេសយៈមួយថយចុះប្រទេសតូចៗត្រូវតែជ្រើសរើសជំរឿសថាតើខ្លួនត្រូវតែសម្របខ្លួនទៅនឹងបរិបទថ្មីឬក៏សុខចិត្តធ្លាក់ចុះនៅពីក្រោយតាមប្រទេសយៈមួយនោះដែរប្រវត្តិសាស្ត្របង្រៀនយើងអំពីអ្វីដែលគ្រោះថ្នាក់កើតឡើងនៅពេលដែលចក្រភពមួយមានអារម្មណ៍ថាខ្លួនរឹងមាំខ្លាំងនោះចក្រភពនោះនឹងធ្វើពាណិជ្ជកម្មយ៉ាងខ្លាំងក្លាហើយនៅពេលដែលចក្រភពមួយមានអារម្មណ៍ថាខ្លួនចាប់ផ្ដើមចុះខ្សោយនោះចក្រភពនោះនឹងចាប់ផ្ដើមធ្វើការប្រយុទ្ធអ្វីមួយការធ្លាក់ចុះសេដ្ឋកិច្ចរបស់ប្រទេសចិនមិនមែនគ្រាន់តែជាសេដ្ឋកិច្ចនោះទេវាគឺជារឿងនយោបាយផងដែរហើយនៅពេលណាដែលកំណើនថយចុះរដ្ឋាភិបាលប្រទេសចិនប្រឈមមុខនឹងសម្ពាធមួយចំនួនដូចជាភាពអត់ការងារធ្វើរបស់យុវជនការមិនពេញចិត្តនៅក្នុងចំណោមប្រជាជននៅក្នុងសង្គមហើយមានចលនាជាតិនិយមកើនឡើងជាធម្មតានៅក្នុងគ្រាបែបនេះរដ្ឋាភិបាលនីមួយៗតែងតែងាកទៅរកចំនួនខាងក្រៅបញ្ហាកោះតៃវ៉ាន់កាន់តែមានភាពរសើបភាពតានតឹងនៅតំបន់សមុទ្រចិនខាងត្បូងក៏កើនឡើងផងដែរការប្រកួតប្រជែងជាមួយនឹងសហរដ្ឋអាមេរិកក៏កាន់តែខ្លាំងឡើងហើយរឿងគំនិតផ្ដួចផ្ដើមខ្សែក្រវ៉ាត់និងផ្លូវមួយរបស់ចិននោះក៏កំពុងតែមានការថយចុះផងដែរប្រទេសជាច្រើនកំពុងតែមានការពិបាកនៅក្នុងការសងប្រាក់កម្ចីត្រឡប់ទៅចិនវិញឥឡូវនេះប្រទេសចិនខ្លួនឯងត្រូវតែជ្រើសរើសថាតើខ្លួនបន្តពង្រីកខ្លួនទៅកាន់សកលលោកឬក៏ផ្ដោតតែទៅលើការរស់រានមានជីវិតនៅក្នុងស្រុកសិនទាំងពីរនេះទោះជាជំរើសមួយណាក៏ដោយក៏វានឹងក្លាយទៅជារឿងដែលផ្លាស់ប្ដូររូបរាងពិភពលោកទៅដែរអស់រយៈពេលជាង20ឆ្នាំមកនេះសេដ្ឋកិច្ចពិភពលោកពឹងផ្អែកតែទៅលើប្រទេសចិននោះគឺប្រទេសចិនបានប្រើប្រាស់បរិមាណដ៏ច្រើននៃរបស់របរមួយចំនួនដូចជាប្រេងដូចជារ៉ែដែករ៉ែតុងដែងធ្យូងថ្មហើយនិងអាហារបរិភោគប្រសិនបើប្រទេសចិនកំពុងតែធ្លាក់ចុះសេដ្ឋកិច្ចនោះទីផ្សារទំនិញក៏នឹងផ្លាស់ប្ដូរផងដែរpattern អតិផរណាដែលគេធ្លាប់តែស្គាល់នោះក៏នឹងផ្លាស់ប្ដូរគំរូរបស់វាផងដែរពាណិជ្ជកម្មសកលលោកត្រូវរៀបចំសារជាថ្មីឡើងវិញហើយនេះហើយទោះចង់ឬមិនចង់ពិភពលោកកំពុងតែឈានជើងចូលទៅដល់យុគសម័យថ្មីមួយទៀតនោះគឺជាយុគសម័យនៃប្រទេសចិនដែលមិនអាចបញ្ឈប់ការរីកចម្រើនបានអាចនឹងមកដល់ទីបញ្ចប់ប៉ុន្តែសំណួរមួយថ្មីទៀតបានលេចមកថាតើប្រសិនបើប្រទេសចិនមានការថយចុះល្បឿនសេដ្ឋកិច្ចរបស់ខ្លួនតើអ្នកណានឹងជំនួសប្រទេសចិនវិញគឺជាឥណ្ឌាឬក៏ក្រុមប្រទេសនៅក្នុងប្លុកអាស៊ីអាគ្នេយ៍ឬក៏សហរដ្ឋអាមេរិកដដែលឬក៏គ្មានប្រទេសណាសោះហើយប្រហែលជាពិភពលោកមិនទាន់ឈានជើងចូលមកដល់សតវត្សរបស់ប្រទេសចិននៅឡើយនោះទេដោយដែលមានសតវត្សរបស់ចក្រភពអង់គ្លេសនៅក្នុងកំឡុងសតវត្សទី19សតវត្សនៃមហាអំណាចរបស់សហរដ្ឋអាមេរិកនៅក្នុងសតវត្សទី20កន្លងមកនេះហើយវាប្រហែលជាកំពុងតែឈានចូលដល់យុគសម័យមួយនៃការបាក់បែកអំណាចទៅវិញទេដែលជាសក្តានុពលមួយដែលគ្មានប្រទេសណាមួយមានអំណាចគ្រប់គ្រាន់នៅក្នុងការត្រួតត្រាពិភពលោកនេះរឿងរ៉ាវរបស់ប្រទេសចិនមិនទាន់ចប់នៅឡើយនោះទេប្រទេសនេះមិនទាន់ដួលរលំទាំងស្រុងនោះដែរគ្រាន់តែកំពុងតែមានការផ្លាស់ប្រែក៏ប៉ុន្តែជាធម្មតាការផ្លាស់ប្ដូរតែងតែជួបនឹងការឈឺចាប់សម្រាប់ប្រទេសចិនសម្រាប់អាស៊ីហើយសម្រាប់ប្រទេសដូចជានៅប្រទេសកម្ពុជានិងសម្រាប់សេដ្ឋកិច្ចពិភពលោកទាំងមូលអស់រយៈពេលជាច្រើនទសវត្សរ៍មកនេះតែងតែមានសំណួរសួរថាតើប្រទេសចិនអាចនឹងរីកចម្រើនបានល្បឿនដល់ប៉ុណ្ណាប៉ុន្តែមកដល់ឥឡូវនេះពិភពលោកលែងសួរសំណួរនោះទៀតហើយអ្វីដែលគេសួរគឺថាតើមានអ្វីកើតឡើងនៅពេលដែលប្រទេសចិនមិនអាចរីកចម្រើនបានលឿនតទៅទៀតពីព្រោះតែនៅពេលនេះប្រទេសយៈមួយនេះកំពុងតែមានការធ្លាក់ចុះហើយនេះហើយពិភពលោកទាំងមូលត្រូវតែរៀនដើរតាមរបៀបខុសៗគ្នាសូមអរគុណដល់លោកអ្នកដែលជាអ្នកគាំទ្រ Channel Inside Review ទាំងថ្មីទាំងចាស់ដែលបានទស្សនានៅវីដេអូមួយនេះប្រសិនបើលោកអ្នកយល់ថាវាគឺជាការយល់ដឹងថ្មីហើយប្រសិនបើលោកអ្នកចង់បានរឿងរ៉ាវស៊ីជម្រៅដទៃទៀតអំពីសេដ្ឋកិច្ចនិងអំពីសេដ្ឋកិច្ចពិភពលោកអំពីភូមិសាស្ត្រនិងប្រវត្តិសាស្ត្រនៃប្រទេសនានានៅក្នុងសកលលោកសូមលោកអ្នកជួយចុច like comment ឬក៏ share នៅវីដេអូនេះហើយនិងកុំភ្លេចចុច subscribe សម្រាប់ទទួលបាននូវវីដេអូថ្មីនៅពេលខាងមុខនេះទៀតសូមអរគុណយើងនឹងជួបគ្នានៅវីដេអូក្រោយ
នៅអាស៊ីចុងបូព៌ាសប្តាហ៍ថ្ងៃនេះមានការរាប់ថយក្រោយមួយដោយស្ងាត់ស្ងៀមមិនមានការប្រកាសអ្វីជាផ្លូវការនោះទេមិនមានក្បួនតបដើរជាក្បួននោះទេហើយក៏គ្មានចំណងជើងអំពីសង្គ្រាមចេញពីសារព័ត៌មានធំអីនោះដែរតែយ៉ាងណាក៏ដោយនៅក្រោមផ្ទៃដ៏ស្ងប់ស្ងាត់នៃការធ្វើពាណិជ្ជកម្មនិងការធ្វើការទូតជាសកលភាពដ៏តានតឹងមួយកំពុងតែធ្វើការគំរាមកំហែងដល់មូលដ្ឋានគ្រឹះនៃសេដ្ឋកិច្ចជឿនលឿនបំផុតមួយរបស់អាស៊ីនោះគឺជាសេដ្ឋកិច្ចរបស់ប្រទេសជប៉ុននៅចំកណ្ដាលនៃភាពតានតឹងនេះគឺមានកោះតៃវ៉ាន់នៅភាគខាងលិចវិញនោះគឺមានប្រទេសចិនដែលជាមហាអំណាចដែលកំពុងតែងើបឡើងដែលបានធ្វើការបដិញ្ញាចិត្តរៀបចំសណ្ដាប់ធ្នាប់នៅក្នុងតំបន់ឡើងវិញហើយនៅភាគឦសានវិញនោះគឺជាប្រទេសជប៉ុនដែលជាប្រទេសមួយដែលមានវិបុលភាពរបស់ខ្លួនពឹងផ្អែកទាំងស្រុងទៅលើសន្តិភាពស្ថិរភាពហើយនឹងពឹងផ្អែកទៅលើច្រកសមុទ្រដ៏បើកចំហអស់រយៈពេលជាច្រើនទសវត្សរ៍មកហើយប្រទេសជប៉ុនបានកសាងសេដ្ឋកិច្ចមួយនៅក្នុងចំណោមសេដ្ឋកិច្ចដែលទទួលបានជោគជ័យបំផុតរបស់ពិភពលោកដោយមិនមានការបាញ់គ្រាប់មីស៊ីលណាមួយសូម្បីតែមួយគ្រាប់ក៏ប៉ុន្តែសប្តាហ៍ថ្ងៃនេះសំណួរលែងសួរថាតើប្រទេសជប៉ុនមានជាប់ពាក់ព័ន្ធទៅនឹងបញ្ហាកោះតៃវ៉ាន់ដែរឬក៏អត់សំណួរគេសួរថាតើសេដ្ឋកិច្ចរបស់ប្រទេសជប៉ុនអាចរស់រានមានជីវិតបានដែរឬទេប្រសិនបើមានការផ្ទុះសង្គ្រាមដើម្បីឲ្យយើងយល់អំពីការភ័យខ្លាចរបស់ប្រទេសជប៉ុនយើងត្រូវតែយល់អំពីរឿងភូមិសាស្ត្រជាមុនសិនដោយដែលយើងបានដឹងហើយគឺកោះតៃវ៉ាន់នៅមិនឆ្ងាយប៉ុន្មាននោះទេពីប្រទេសជប៉ុននៅចំណុចជិតបំផុតរបស់ប្រទេសជប៉ុនហើយនឹងកោះតៃវ៉ាន់គឺមានចម្ងាយត្រឹមតែប្រហែលជា110គីឡូម៉ែត្រតែប៉ុណ្ណោះពីកោះខាងត្បូងចុងបំផុតរបស់ប្រទេសជប៉ុនទៅដល់កោះតៃវ៉ាន់ចម្ងាយនោះគឺប្រៀបដូចជាជិតជាងទីក្រុងភ្នំពេញទៅខេត្តមួយដូចជាខេត្តកំពង់ចាមទៅទៀតនៅក្នុងប្រទេសកម្ពុជាប៉ុន្តែចម្ងាយនេះមិនមែនជាបញ្ហាពិតប្រាកដនោះទេកោះតៃវ៉ាន់ប្រៀបដូចជាស្ថិតនៅលើផ្លូវ highway នៃមហាសមុទ្រដ៏សំខាន់បំផុតមួយនៅលើភពផែនដីយើងនេះអ្វីស្ទើរទាំងអស់របស់ប្រទេសជប៉ុនដែលមានដូចជាប្រេងដូចជាឧស្ម័នធម្មជាតិហើយនិងធ្យូងថ្មនិងវត្ថុធាតុដើមសម្រាប់ឧស្សាហកម្មទាំងអស់នោះគឺត្រូវតែធ្វើដំណើរឆ្លងកាត់ច្រកផ្លូវសមុទ្រនៅជុំវិញកោះតៃវ៉ាន់នេះហើយនិងនៅសមុទ្រជិតខាងត្បូងប្រទេសជប៉ុនស្ទើរតែមិនបានផលិតថាមពលផ្ទាល់ខ្លួនច្រើននោះទេជប៉ុនគ្មានវាលអណ្ដូងប្រេងនោះទេគ្មានទុនបំរុងឧស្ម័នដែលកប់នៅក្រោមដីដូចជាប្រទេសមួយចំនួននោះដែរហើយម៉ាស៊ីនសេដ្ឋកិច្ចរបស់ប្រទេសជប៉ុនអាចដំណើរការទៅបានគឺត្រូវពឹងផ្អែកទៅលើថាមពលប្រេងឥន្ធនៈនាំចូលពីក្រៅប្រទេសប្រសិនបើច្រកផ្លូវសមុទ្រទាំងនេះត្រូវបានបិទវិញហើយសូម្បីតែបិទបណ្ដោះអាសន្នក៏ដោយក៏នឹងធ្វើឲ្យរោងចក្រនានារបស់ប្រទេសជប៉ុននឹងឈប់ដំណើរការហើយនៅពេលដែលរោងចក្រឈប់ដំណើរការឬក៏ខ្សោយដំណើរការនោះការនាំចេញនោះក៏នឹងធ្លាក់ចុះដែរហើយនៅពេលដែលការនាំចេញធ្លាក់ចុះសេដ្ឋកិច្ចទាំងមូលនឹងថយចុះយ៉ាងលឿនជាទីបំផុតហើយនេះហើយគឺជាមូលហេតុសម្រាប់ប្រទេសជប៉ុនគឺកោះតៃវ៉ាន់មិនមែនជាបញ្ហានយោបាយសុទ្ធសាធនោះទេគឺវាជាបញ្ហារស់រានមានជីវិតផ្នែកសេដ្ឋកិច្ចរបស់ជប៉ុនទៅវិញចាប់តាំងពីសង្គ្រាមលោកបានបញ្ចប់គំរូសេដ្ឋកិច្ចរបស់ប្រទេសជប៉ុនបានសាងសង់ឡើងសម្រាប់សន្តិភាពមិនមែនសម្រាប់រឿងសង្គ្រាមអីទៀតនោះទេប្រទេសជប៉ុនគឺជាប្រទេសដែលមានទំហំសេដ្ឋកិច្ចធំទី3ឬក៏ទី4របស់ពិភពលោកនាពេលបច្ចុប្បន្ននេះហើយលទ្ធភាពនៃទំហំដ៏ធំធេងនេះមិនមែនដោយសារតែមានធនធានធម្មជាតិនោះទេក៏ប៉ុន្តែដោយសារតែប្រសិទ្ធភាពនិងបច្ចេកវិទ្យានិងទំនុកទុកចិត្តរបស់ពួកគេនោះឯងគំរូសេដ្ឋកិច្ចរបស់ប្រទេសជប៉ុនពឹងផ្អែកទៅលើសសរស្តម្ភចំនួន4ទី1នោះគឺជាការផលិតដែលជំរុញដោយការនាំចេញដ៏ធំសម្បើមទី2គឺឧស្សាហកម្មដែលផ្ដោតទៅលើភាពជាក់លាក់ខ្ពស់នៃបច្ចេកវិទ្យាខ្ពស់របស់ជនជាតិជប៉ុនទី3គឺខ្សែសង្វាក់ផ្គត់ផ្គង់ទាន់ពេលវេលាដល់ការផលិតទី4គឺការធ្វើពាណិជ្ជកម្មជាមួយនឹងសកលលោកមានស្ថិរភាពល្អក្រុមហ៊ុននានារបស់ជប៉ុនមិនចូលចិត្តស្តុកទុកគ្រឿងបន្លាស់ច្រើនសន្ធឹកសន្ធាប់អីនោះទេគឺពួកគេចូលចិត្តពឹងផ្អែកតែទៅលើពេលវេលាដ៏ល្អឥតខ្ចោះដែលពួកគេវាស់វែងបានយ៉ាងត្រឹមត្រូវដូចជាបន្ទះជីបមួយនឹងមកដល់ថ្ងៃនេះហើយគ្រឿងបន្លាស់មួយទៀតនឹងមកដល់ថ្ងៃស្អែកឯផលិតផលនឹងដឹកជញ្ជូននៅថ្ងៃបន្ទាប់អស់រយៈពេលជាយូរមកហើយប្រព័ន្ធនេះមានប្រសិទ្ធភាពខ្លាំងក៏ប៉ុន្តែផងដែរជារឿយៗក៏ត្រូវបានគេមើលឃើញដែរថាវាមានភាពផុយស្រួយខ្លាំងបើមានការរំខានណាមួយមិនថាមកពីសង្គ្រាមឬក៏ទណ្ឌកម្មសេដ្ឋកិច្ចរបស់ប្រទេសណាមួយឬក៏ការបិទច្រកផ្លូវសមុទ្រនោះទេនោះវានឹងបង្កើតនូវរលកបោកបក់ដល់សេដ្ឋកិច្ចទាំងមូលហើយគ្មានអ្វីដែលងាយរងគ្រោះច្បាស់ជាងនេះនោះទេនោះគឺរឿង semiconductor សម្រាប់គ្រឿងឧបករណ៍អេឡិចត្រូនិកទំនើបនៅសម័យទំនើបនេះនៅក្នុងសេដ្ឋកិច្ចសម័យទំនើបយើងនេះបន្ទះឈីបមិនមែនគ្រាន់តែជាសមាសធាតុមួយនោះទេវាគឺជាខួរក្បាលនៃអរិយធម៌រស់នៅរបស់មនុស្សជាតិទាំងមូលរថយន្តទំនើបហើយប៉ុន្តែគឺសម័យនេះគឺជារថយន្ត EV
រថភ្លើងទំនើបគឺយើងចង់និយាយអំពីរថភ្លើងល្បឿនលឿនរោងចក្រទំនើបផ្សេងទៀត smartphone និងបណ្ដាញអគ្គិសនីហើយជាពិសេសគឺប្រព័ន្ធយោធារបស់មហាអំណាចតែនោះគឺត្រូវការខួរក្បាលពីបន្ទះជីបអស់ទាំងនេះហើយនៅចំកណ្ដាលនៃឧស្សាហកម្មអស់ទាំងនេះគឺមានក្រុមហ៊ុនមួយដែលមានឈ្មោះថា TSMC ដែលក្រុមហ៊ុនតែមួយនេះផលិតបន្ទះជីបទំនើបជាងគេជាង 60% នៃបន្ទះជីបទំនើបនៅលើសកលលោកក៏ដូចជាប្រទេសជាច្រើនទៀតដែរប្រទេសជប៉ុនគឺពឹងផ្អែកទៅលើបន្ទះជីបអស់ទាំងនេះសម្រាប់រឿងមួយចំនួនដូចជាការផលិតគ្រឿងអេឡិចត្រូនិករថយន្តការផលិតមនុស្សយន្តសម្រាប់ឧស្សាហកម្មធំគ្រឿងអេឡិចត្រូនិកសម្រាប់ប្រើប្រាស់ហើយនិងបច្ចេកវិទ្យាការពារជាតិតើលោកអ្នកមានដឹងទេថានៅក្នុងកំឡុងពេលនៃការខ្វះខាតបន្ទះជីបដោយសារតែការរំខានពីជំងឺរាតត្បាត COVID-19 ប្រទេសជប៉ុនបានរៀនមេរៀនដ៏ឈឺចាប់មួយនោះគឺសូម្បីតែការរំខានតិចតួចក៏បណ្ដាលឲ្យរោងចក្រនានាបិទទ្វារផងដែរហើយនឹងការផលិតរថយន្តរបស់ជប៉ុនក៏ចង់ដួលរលំប៉ុន្តែឥឡូវនេះសូមឲ្យយើងសាកស្រមៃគិតមើលអំពីចំនួនយោធាពេញលេញមួយនៅជុំវិញកោះតៃវ៉ាន់នេះនៅក្នុងសេណារីយ៉ូនោះការផលិតបន្ទះជីបនឹងត្រូវឈប់ការធានារ៉ាប់រងលើការដឹកជញ្ជូនតាមសមុទ្រនឹងត្រូវបាត់ជាមួយរំពេចហើយខ្សែសង្វាក់ផ្គត់ផ្គង់បច្ចេកវិទ្យាសកលលោកក៏ត្រូវបានបង្កកហើយនេះហើយសម្រាប់ប្រទេសជប៉ុននេះមិនមែនជាការធ្លាក់ចុះធម្មតាមានឡើងមានចុះនោះទេគឺវាគឺជាការដាច់ចរន្តនៃបច្ចេកវិទ្យាតែម្ដងឬក៏យើងហៅម្យ៉ាងទៀតថាគឺជាការដាច់ខ្យល់នៃសេដ្ឋកិច្ចនេះហើយដែលជាមូលហេតុដែលប្រទេសជប៉ុនកំពុងតែព្យាយាមយ៉ាងខ្លាំងនៅក្នុងការកសាងឧស្សាហកម្មបន្ទះជីបនៅក្នុងស្រុករបស់ខ្លួនឡើងវិញថែមទាំងបានអញ្ជើញឲ្យក្រុមហ៊ុន TSMC របស់តៃវ៉ាន់ឲ្យទៅបើករោងចក្ររបស់ខ្លួននៅក្នុងប្រទេសជប៉ុនទៀតផងក៏ប៉ុន្តែការសាងសង់ប្រព័ន្ធអេកូឡូស៊ីដ៏ស្មុគស្មាញនិងទំនើបនេះត្រូវការពេលវេលារាប់ទសវត្សរ៍ដែលវានឹងមិនកើតឡើងភ្លាមៗបាននោះទេក្តីបារម្ភរបស់ប្រទេសជប៉ុនចំពោះប្រទេសចិនមិនត្រឹមតែជាបញ្ហាសេដ្ឋកិច្ចប៉ុណ្ណោះទេប៉ុន្តែវាគឺជារឿងប្រវត្តិសាស្ត្រយ៉ាងជ្រាលជ្រៅផងដែរនៅចុងសតវត្សទី19ជប៉ុនបានវាយផ្ដួលប្រទេសចិនយ៉ាងអាម៉ាស់ដែលកប់នៅក្នុងដួងចិត្តយ៉ាងជ្រៅហើយបន្ទាប់មកជប៉ុនបានលេចរូបរាងខ្លួនឯងទៅជាមហាអំណាចឧស្សាហកម្មទំនើបដំបូងគេរបស់អាស៊ីមកដល់សតវត្សទី20ទៀតជប៉ុនបានឈ្លានពានផ្នែកធំនៃទឹកដីនៅក្នុងប្រទេសចិនដែលបានបន្សល់ទុកស្លាកស្នាមមួយដែលនៅតែមើលទៅមានភាពងាយរងគ្រោះខាងនយោបាយរហូតមកដល់សប្តាហ៍ថ្ងៃនេះបន្ទាប់ពីសង្គ្រាមលោកលើកទី2បានបញ្ចប់ប្រទេសជប៉ុនបានបាត់បង់ភាពជាចក្រភពបាត់បង់អំណាចយោធានិងអធិបតេយ្យភាពរបស់ខ្លួនក៏ប៉ុន្តែបានទទួលបានមកវិញនៅអ្វីមួយផ្សេងទៀតដែលជំនួសនោះគឺការកកើតខ្លួនជាថ្មីក្លាយទៅជាកម្លាំងរោងចក្ររបស់សហរដ្ឋអាមេរិកសម្រាប់សេដ្ឋកិច្ចអាមេរិកក្រោមការការពាររបស់អាមេរិកដូចជាអាល្លឺម៉ង់ដែរអស់រយៈពេលជាច្រើនទសវត្សរ៍មកហើយប្រទេសចិនមានភាពទន់ខ្សោយហើយមើលឃើញតែអ្វីៗនៅខាងក្នុងគ្មានអ្វីទាំងអស់ប្រទេសជប៉ុនបានក្លាយទៅជាប្រទេសអ្នកមានឯប្រទេសចិននៅតែក្រីក្រក៏ប៉ុន្តែប្រវត្តិសាស្ត្របានប្រែប្រួលយ៉ាងឆាប់រហ័សនៅក្នុងឆ្នាំ2010ប្រទេសចិនបានវាយដាច់ប្រទេសជប៉ុនក្នុងនាមជាប្រទេសដែលមានសេដ្ឋកិច្ចធំទី2នៅលើសកលលោកជាលើកដំបូងនៅក្នុងប្រវត្តិសាស្ត្រសម័យទំនើបប្រទេសជប៉ុនបានឃើញថាខ្លួនមានទំហំសេដ្ឋកិច្ចតូចជាងប្រទេសជិតខាងរបស់ខ្លួនហើយការផ្លាស់ប្ដូរនេះគឺជាការផ្លាស់ប្ដូរអ្វីៗទាំងអស់ប្រទេសចិនឥឡូវនេះគឺជាដៃគូពាណិជ្ជកម្មដ៏ធំបំផុតរបស់ប្រទេសជប៉ុនផងហើយក៏ជាការគម្រាមកំហែងជាយុទ្ធសាស្ត្រដ៏ធំបំផុតរបស់ប្រទេសជប៉ុនផងដែរហើយក៏ជាប្រទេសជិតខាងមួយដែលមិនអាចជៀសពីប្រទេសជប៉ុនបានឡើយហើយរឿងកោះតៃវ៉ាន់វិញគឺស្ថិតនៅចន្លោះប្រទេសទាំងពីរនេះវិញតែម្ដងមកដល់ចំណុចនេះសូមឲ្យយើងយល់ច្បាស់អំពីរឿងមួយប្រសិនបើមានសង្គ្រាមនៅលើកោះតៃវ៉ាន់នោះវានឹងមិនមើលទៅដូចជាសង្គ្រាមការពារអតីតកាលមុននោះទេវានឹងមិនមានខ្សែត្រៀមជួរមុខអីច្បាស់លាស់នោះទេហើយគ្មានចម្ងាយសុវត្ថិភាពពិតប្រាកដអីនោះដែរហើយផលប៉ះពាល់សេដ្ឋកិច្ចនោះនឹងកើតឡើងភ្លាមៗជាមិនខានតើនឹងមានអ្វីកើតឡើងទីមួយគឺអំពីវិបត្តិថាមពលនាវាដឹកប្រេងរបស់ប្រទេសជប៉ុននឹងប្រឈមមុខនឹងការចំណាយលើការធានារ៉ាប់រងខ្ពស់ជាងមុនឬក៏ត្រូវផ្អាកទាំងស្រុងតែម្ដងឯតម្លៃប្រេងឥន្ធនៈនឹងស្ទុះឡើងភ្លាមៗជាមួយរំពេចទីពីរគឺការដួលរលំការដោះដូរពាណិជ្ជកម្មជាធម្មតាប្រទេសជប៉ុនធ្វើពាណិជ្ជកម្មរាប់រយពាន់លានដុល្លារជាមួយនឹងប្រទេសចិនជារៀងរាល់ឆ្នាំបើសិនជាមានទណ្ឌកម្មណាមួយឬក៏ចំនួនណាមួយនោះវានឹងបំផ្លាញលំហូរនៃពាណិជ្ជកម្មទាំងអស់នោះទី3គឺការបង្កកបច្ចេកវិទ្យានោះគឺគ្មានអ្វីក្រៅពីការគ្មានបន្ទះជីបនោះទេគ្មានគ្រឿងបន្លាស់គ្មានការផលិតរបស់ទំនើបបាននោះទេអ្នកសេដ្ឋកិច្ចបានប៉ាន់ប្រមាណថាចំនួនតៃវ៉ាន់អាចនឹងកាត់បន្ថយផលិតផលក្នុងស្រុកសរុបសកលលោកពី5ទៅ10%ដោយសារតែកត្តាភូមិសាស្ត្រហើយនឹងការពឹងផ្អែកប្រទេសជប៉ុននឹងស្ថិតនៅក្នុងចំណោមប្រទេសដែលរងផលប៉ះពាល់ខ្លាំងជាងគេបំផុតនៅលើផែនដីនេះមិនមែនជាវិបត្តិសេដ្ឋកិច្ចធម្មតានោះទេប៉ុន្តែវាគឺជាការខ្វិននៃសេដ្ឋកិច្ច
អស់រយៈពេលជាច្រើនទសវត្សរ៍មកហើយប្រទេសជប៉ុនបានដើរតាមមាគ៌ាសន្តិភាពនិយមការចំណាយលើយោធាមានកម្រិតអបបរមាគឺមានកម្រិតទាបបំផុតខ្លួនផ្ដោតតែទៅលើពាណិជ្ជកម្មខ្លួនតែងតែជៀសវាងការប្រឈមមុខដាក់គ្នាណាមួយនៅក្នុងតំបន់នោះក៏ព្រោះតែសហរដ្ឋអាមេរិកប្រៀបដូចជានិយាយថាអ្នកខំប្រឹងតែធ្វើការទៅអ្នកខំប្រឹងតែផលិតទៅឯរឿងសន្តិសុខវិញទុកឲ្យខ្ញុំជាអ្នកការពារក៏ប៉ុន្តែសម័យកាលបែបនោះគេកំពុងតែមើលឃើញថាកំពុងតែមកដល់ទីបញ្ចប់ឥឡូវនេះប្រទេសជប៉ុនកំពុងតែបង្កើនការចំណាយលើវិស័យការពារជាតិដល់ទៅ 2% នៃផលិតផលក្នុងស្រុកសរុប GDP របស់ខ្លួនដែលជាការផ្លាស់ប្ដូរដ៏ធំបំផុតនៅក្នុងប្រវត្តិសាស្ត្រប៉ុន្តែសំខាន់ជាងនេះទៅទៀតនោះគឺប្រទេសជប៉ុនកំពុងតែផ្លាស់ប្ដូរយុទ្ធសាស្ត្រសេដ្ឋកិច្ចរបស់ខ្លួនវិធីសាស្ត្រថ្មីៗនេះត្រូវបានគេហៅថាសន្តិសុខសេដ្ឋកិច្ចទាំងនោះរួមមានដូចជាការស្ដារឡើងវិញនៅឧស្សាហកម្មសំខាន់ៗការការពារបច្ចេកវិទ្យាជាយុទ្ធសាស្ត្រនានាការកាត់បន្ថយការពឹងផ្អែកតែទៅលើប្រទេសចិនហើយនឹងការពង្រឹងសម្ព័ន្ធភាពប្រទេសជប៉ុនលែងសួរថាតើនេះវាមានតម្លៃថោកជាងគេដែរឬទេនោះទៀតទេប៉ុន្តែប្រទេសជប៉ុនកំពុងតែសួរថាតើនេះវាមានសុវត្ថិភាពដែរឬទេរោងចក្រកំពុងតែផ្លាស់ប្ដូរទៅប្រទេសជប៉ុនវិញឬក៏ទៅអាស៊ីអាគ្នេយ៍ខ្សែសង្វាក់ផ្គត់ផ្គង់កំពុងតែត្រូវរៀបចំឡើងវិញផងដែរឯការនាំចេញបច្ចេកវិទ្យាកំពុងតែត្រូវបានគ្រប់គ្រងយ៉ាងប្រុងប្រយ័ត្នប្រទេសជប៉ុនកំពុងតែរៀបចំសេដ្ឋកិច្ចរបស់ខ្លួនមិនមែនសម្រាប់កំណើននោះទេប៉ុន្តែគឺសម្រាប់ការរស់រានមានជីវិតរបស់ខ្លួនសម្រាប់ប្រទេសកម្ពុជានិងសម្រាប់អាស៊ីអាគ្នេយ៍រឿងនេះនៅមិនឆ្ងាយពីគ្នាប៉ុន្មាននោះទេប្រទេសជប៉ុនគឺជាដៃគូសំខាន់បំផុតមួយរបស់ប្រទេសនៅក្នុងតំបន់នេះការវិនិយោគរបស់ជប៉ុនកំពុងតែមានការរីកចម្រើនដែលវិនិយោគទៅលើផ្លូវថ្នល់ស្ពានធំៗរោងចក្រធំៗហើយនិងតំបន់ឧស្សាហកម្មធំៗផងដែរក្រុមហ៊ុនជាច្រើនរបស់ជប៉ុនបានផ្ដល់ការងាររាប់លាននាក់នៅទូទាំងប្រទេសនៅអាស៊ានប្រសិនបើសេដ្ឋកិច្ចជប៉ុនចុះខ្សោយនឹងមានការវិនិយោគថយចុះហើយគម្រោងជាច្រើនក៏ត្រូវបានផ្អាកកំណើនសេដ្ឋកិច្ចនៅក្នុងតំបន់ក៏ទទួលរងផលប៉ះពាល់ផងដែរនៅក្នុងពេលជាមួយគ្នានេះប្រទេសនៅអាស៊ីអាគ្នេយ៍អាចនឹងក្លាយទៅជាមជ្ឈមណ្ឌលផលិតកម្មជំនួសមួយខណៈពេលដែលប្រទេសជប៉ុនធ្វើពិពិធកម្មចេញឆ្ងាយពីប្រទេសចិននេះគឺជាការបង្កើតឱកាសក៏ប៉ុន្តែក៏មានហានិភ័យផងដែរសេដ្ឋកិច្ចនាពេលអនាគតរបស់អាស៊ីអាចនឹងត្រូវបង្កើតឡើងមិនមែនសម្រាប់សន្តិភាពទេប៉ុន្តែគឺជាការរៀបចំដោយប្រុងប្រយ័ត្នមកដល់ពេលនេះប្រទេសជប៉ុនបានមកដល់ចំណុចប្រសពនៃប្រវត្តិសាស្ត្ររបស់ខ្លួនប្រទេសជប៉ុនបានឆ្លងកាត់និងរួចផុតពីព្យុះនានាជាច្រើនរួចមកហើយដូចជាសង្គ្រាមលោកលើកទី2ហើយខ្លួនក៏បានបន្តរស់រានមានជីវិតបន្តទៀតការដួលរលំនៃសេដ្ឋកិច្ចពិភពលោកខ្លួនក៏អាចងើបមកឡើងវិញផងដែរជួបគ្រោះមហន្តរាយជាច្រើននៅក្នុងប្រទេសដូចជារំជួយដីនិងព្យុះស៊ូណាមីជាច្រើនប៉ុន្តែខ្លួននៅតែខំប្រឹងដើម្បីបន្តរស់រានមានការធ្លាក់ចុះនៃប្រជាសាស្ត្រនៅក្នុងប្រទេសដែលយើងធ្លាប់បានដឹងថាប្រទេសជប៉ុនកំពុងតែក្លាយទៅជាប្រទេសដែលមានមនុស្សចាស់ជាច្រើនជាប្រទេសដែលចាស់ជាងគេនៅលើពិភពលោករៀងរាល់ពេលវេលាប្រទេសជប៉ុនតែងតែខំប្រឹងសម្របខ្លួនជាមួយនឹងរឿងអស់ទាំងនោះប៉ុន្តែឥឡូវនេះខ្លួនកំពុងតែប្រឈមមុខនឹងបញ្ហាប្រឈមមួយទៀតនោះដែលមិនដូចជាពេលមុននោះទេគឺខ្លួនមានប្រទេសជិតខាងម្នាក់ដែលមានឥទ្ធិពលនិងមានអំណាចខ្លាំងហើយក៏មកដល់ដំណាក់កាលមួយដែលមានខ្សែសង្វាក់ផ្គត់ផ្គង់ដ៏ផុយស្រួយមួយផងដែរមានដែនកោះមួយដ៏តូចគឺជាកោះតែមួយគត់ដែលកាន់កាប់បេះដូងនៃបច្ចេកវិទ្យារបស់ពិភពលោកអនាគតនៃសេដ្ឋកិច្ចរបស់ជប៉ុនប្រហែលជាមិនត្រូវបានសម្រេចតែនៅក្នុងទីក្រុងតូក្យូឬក៏ទីក្រុងប៉េកាំងឬក៏ទីក្រុងវ៉ាស៊ីនតោនអីទៀតនោះទេក៏ប៉ុន្តែអនាគតនេះគឺប្រហែលជាអាចនឹងត្រូវសម្រេចនៅក្នុងតំបន់ដែនទឹកដ៏តូចចង្អៀតនៅជុំវិញកោះតៃវ៉ាន់នេះវិញទៅវិញសំណួរគេលែងសួរថាតើប្រទេសជប៉ុនត្រៀមខ្លួនរួចរាល់ហើយឬនៅក្នុងការផ្លាស់ប្ដូរក៏ប៉ុន្តែសំណួរគេសួរថាតើការផ្លាស់ប្ដូរវានឹងមកលឿនគ្រប់គ្រាន់ដែរឬក៏អត់សូមអរគុណដល់លោកអ្នកដែលជាអ្នកគាំទ្រ Channel Inside Review ទាំងថ្មីទាំងចាស់ដែលបានទស្សនានៅវីដេអូមួយនេះប្រសិនបើលោកអ្នកយល់ថាវាគឺជាការយល់ដឹងថ្មីហើយប្រសិនបើលោកអ្នកចង់បានរឿងរ៉ាវស៊ីជម្រៅដទៃទៀតអំពីសេដ្ឋកិច្ចនិងអំពីសេដ្ឋកិច្ចពិភពលោកអំពីភូមិសាស្ត្រនិងប្រវត្តិសាស្ត្រនៃប្រទេសនានានៅក្នុងសកលលោកសូមលោកអ្នកជួយចុច like comment ឬក៏ share នៅវីដេអូនេះហើយនិងកុំភ្លេចចុច subscribe សម្រាប់ទទួលបាននៅវីដេអូថ្មីនៅពេលខាងមុខនេះទៀតសូមអរគុណយើងនឹងជួបគ្នានៅវីដេអូក្រោយសម្រាប់ប្រវត្តិសាស្ត្រសម័យទំនើបភាគច្រើនអំណាចសេដ្ឋកិច្ចពិភពលោកបានផ្លាស់ប្ដូរយឺតចក្រភពនានាបានកកើតឡើងអស់រយៈពេលជាច្រើនសតវត្សរ៍មកហើយបដិវត្តឧស្សាហកម្មបានលាតត្រដាងអស់ជាច្រើនចំនួនផងដែរក៏ប៉ុន្តែនៅចុងសតវត្សរ៍ទី20មានរឿងមួយដែលមិនធ្លាប់មានពីមុនមកបានកើតឡើងប្រទេសមួយបានមានសេដ្ឋកិច្ចងើបឡើងនៅល្បឿនលឿនជាងសេដ្ឋកិច្ចធំណាមួយនៅក្នុងប្រវត្តិសាស្ត្រមនុស្សជាតិក្នុងរយៈពេលត្រឹមតែប៉ុន្មានទសវត្សរ៍តែប៉ុណ្ណោះ
វាបានផ្លាស់ប្ដូរពីសង្គមកសិកម្មភាគច្រើនទៅជាមជ្ឈមណ្ឌលផលិតកម្មនៃពិភពលោកនោះគឺជាប្រទេសចិនមិនត្រឹមតែផលិតនៅទំនិញប៉ុណ្ណោះទេហើយថែមទាំងបានរៀបចំឡើងវិញនៅសេដ្ឋកិច្ចពិភពលោកដោយខ្លួនឯងខ្សែសង្វាក់ផ្គត់ផ្គង់បានងាកទៅរកកំពង់ផែធំៗរបស់ខ្លួនវត្ថុធាតុដើមបានហូរចូលមកក្នុងប្រទេសផលិតផលសម្រាប់ក៏បានហូរចេញទៅវិញពាសពេញពិភពលោកអស់រយៈពេលជាច្រើនឆ្នាំកន្លងមកហើយពិភពលោកបានទទួលយកនូវការពិតដ៏សាមញ្ញមួយនោះគឺប្រសិនបើគេចង់ផលិតអ្វីមួយនៅក្នុងតម្លៃថោកហើយនៅក្នុងទ្រង់ទ្រាយដ៏ធំនោះគេប្រកាសជាផលិតបាននៅក្នុងប្រទេសចិនក៏ប៉ុន្តែសប្តាហ៍នេះអ្វីមួយដែលមានលក្ខណៈទន់ភ្លន់ជាងក៏ប៉ុន្តែស៊ីជម្រៅជាងនេះក៏កំពុងតែផ្លាស់ប្ដូរទៅដែររោងចក្រជាច្រើនលែងផ្ដោតអារម្មណ៍ទៅលើកន្លែងតែមួយនោះទៀតហើយនាយកប្រតិបត្តិក្រុមហ៊ុននានាលើសកលលោកក៏មិនចាំបាច់សំងំនៅក្នុងចំណុចដែលតែងតែមានបញ្ហានៅកន្លែងតែមួយនោះទៀតដែររដ្ឋាភិបាលនានាក៏មិនចាំបាច់ធ្វើខ្លួនជាអព្យាក្រឹតនៅក្នុងប្រទេសដែលផលិតកម្មនៅទីនោះទៀតដែរហើយនៅពេលដែលពិភពលោកកំពុងតែផ្លាស់ប្ដូរទីតាំងដោយស្ងាត់ៗនោះមានឈ្មោះនៃទីកន្លែងមួយទៀតក៏កំពុងតែបន្តលេចចេញនៅរូបរាងឡើងផងដែរគឺជាប្រទេសវៀតណាមហេតុដូច្នេះហើយយើងនឹងសួរសំណួរដែលមនុស្សគ្រប់គ្នាកំពុងតែឆ្ងល់ក៏ប៉ុន្តែក៏មានមនុស្សតិចណាស់ដែលបានឆ្លើយដោយស្មោះត្រង់ថាតើវៀតណាមអាចក្លាយទៅជាប្រទេសចិនទី2បន្ទាប់បានដែរឬទេឬមួយក៏ពិភពលោកកំពុងតែយល់ច្រឡំអំពីអ្វីដែលហាក់ដូចជាយល់ច្រឡំអំពីរូបភាពនោះឬមួយយ៉ាងណាការរីកចម្រើនរបស់ប្រទេសចិនមិនមែនគ្រាន់តែជារឿងអំពីរោងចក្រការផលិតនិងការនាំចេញនោះទេវាគឺជារឿងអំពីពេលវេលាអំពីទំហំហើយនិងអំពីរចនាសម្ព័ន្ធដែលស្របគ្នាទៅតាមរបៀបដែលប្រវត្តិសាស្ត្រនៅលើសកលលោកកម្រនឹងអនុញ្ញាតឲ្យមាននៅពេលដែលប្រទេសចិនបានបើកសេដ្ឋកិច្ចរបស់ខ្លួននៅចុងសតវត្សទី20សកលភាវូបនីយកម្មកំពុងតែបង្កើនល្បឿនពេញទំហឹងរបស់ខ្លួនក្រុមហ៊ុនលោកខាងលិចជាច្រើននៅពេលនោះកំពុងតែបានស្ថិតនៅក្រោមសម្ពាធដើម្បីកាត់បន្ថយថ្លៃដើមការដឹកជញ្ជូនក៏កាន់តែមានតម្លៃថោកទៅរបាំងពាណិជ្ជកម្មក៏កំពុងតែមានការធ្លាក់ចុះប្រទេសចិនបានចូលប្រឡូកនៅក្នុងសេដ្ឋកិច្ចសកលលោកនៅពេលដែលពិភពលោកទាំងមូលត្រៀមខ្លួនជាស្រេចដើម្បីផ្ទេរការផលិតទាំងអស់ចេញទៅក្រៅប្រទេសក៏ប៉ុន្តែពេលវេលាតែមួយមុខគឺមិនគ្រប់គ្រាន់នោះទេប្រទេសចិនមានទំហំខ្លួនដ៏ធំកម្លាំងពលកម្មនៃប្រជាជនរបស់ខ្លួនក៏ធំសម្បើមដែលឧស្សាហកម្មទាំងមូលអាចផ្លាស់ប្ដូរទីលំនៅរបស់ខ្លួនស្ទើរតែត្រឹមតែមួយយប់តែប៉ុណ្ណោះកម្មកររាប់លានអ្នកបានផ្លាស់ប្ដូរពីជីវភាពពីកសិដ្ឋានទៅជារោងចក្រធំក្រុមហ៊ុននានាបានពង្រីកខ្លួននៅក្នុងល្បឿនដ៏គួរឲ្យភ្ញាក់ផ្អើលនេះបានបង្កើតនៅអ្វីមួយដែលអ្នកសេដ្ឋកិច្ចហៅថាការដាក់ជាក្រុមនៃឧស្សាហកម្មគឺនៅពេលដែលអ្នកផ្គត់ផ្គង់កម្មករទាំងឡាយភស្តុភារ logistics ហើយនិងចំណេះដឹងទាំងអស់ប្រមូលផ្ដុំនៅកន្លែងតែមួយនៅពេលដែលរឿងនេះកើតឡើងវាក្លាយទៅជាការលំបាកខ្លាំងបំផុតសម្រាប់ប្រទេសដទៃទៀតនៅក្នុងការប្រកួតប្រជែងហើយនៅពីក្រោយរឿងទាំងអស់នេះគឺជាយាននិយមពីរដ្ឋាភិបាលចិនមិនបានរងចាំទីផ្សារណាមួយដើម្បីដោះស្រាយបញ្ហាហេដ្ឋារចនាសម្ព័ន្ធនោះទេគឺចិនបានសាងសង់កំពង់ផែជាមុនពេលដែលតម្រូវការមកដល់សាងសង់ផ្លូវ highway ជាមុនផងដែរមុនពេលដែលមានចរាចរណ៍កើតឡើងបង្កើតតំបន់ឧស្សាហកម្មនានាមុនពេលដែលមានរោងចក្រចូលមកដល់ការរួមបញ្ចូលគ្នានេះហើយដែលជាតម្រូវការសកលកម្លាំងពលកម្មដ៏ច្រើនហើយនឹងការសម្របសម្រួលរបស់រដ្ឋបានបង្កើតម៉ាស៊ីននៅកំណើនសេដ្ឋកិច្ចមួយដែលពិភពលោកមិនធ្លាប់ឃើញពីមុនមកក៏ប៉ុន្តែម៉ាស៊ីនសេដ្ឋកិច្ចដែលបង្កើតឡើងសម្រាប់ល្បឿនជារឿយៗគឺមានការតស៊ូជាមួយនឹងរឿងអាយុកាលចាស់របស់ខ្លួនគំរូសេដ្ឋកិច្ចនីមួយៗមានក្របពូជនៃដែនកំណត់របស់ខ្លួនភាពជោគជ័យរបស់ប្រទេសចិនបានបង្កើននៅប្រាក់ចំណូលដល់ខ្លួនក៏ប៉ុន្តែប្រាក់ចំណូលខ្ពស់ក៏មានន័យថានឹងមានប្រាក់ឈ្នួលខ្ពស់ផងដែររោងចក្រដែលធ្លាប់ពឹងផ្អែកតែទៅលើកម្លាំងពលកម្មថោកខ្លាំងពីមុននោះក៏បានចាប់ផ្ដើមប្រឈមមុខនឹងការកើនឡើងនៅថ្លៃដើមខ្ពស់ឡើងវិញនៅក្នុងពេលជាមួយគ្នានេះដែរបញ្ហាប្រជាសាស្ត្ររបស់ប្រទេសចិនក៏មានការផ្លាស់ប្ដូរផងដែរចំនួនប្រជាជនរបស់ចិនបានចាប់ផ្ដើមក្លាយទៅជាប្រជាជនចាស់ទៅចំនួនកម្មករវ័យក្មេងដែលចូលរួមនៅក្នុងកម្លាំងពលកម្មក៏ចាប់ផ្ដើមមានការធ្លាក់ចុះផងដែរការចំណាយរបស់សង្គមក៏បានកើនឡើងទាំងនេះមិនមែនជាការបរាជ័យនៃគោលនយោបាយរបស់រដ្ឋនោះទេរឿងទាំងអស់នោះគឺជាផលវិបាកនៃធម្មជាតិនៅក្នុងការអភិវឌ្ឍនៃសង្គមនីមួយៗក៏ប៉ុន្តែសេដ្ឋកិច្ចមិនដែលដំណើរការដោយឯកោនោះទេនៅពេលដែលប្រទេសចិនកំពុងតែមានឥទ្ធិពលបញ្ហាភូមិសាស្ត្រនយោបាយក៏មានការកើនឡើងតាមនោះដែរ
ភាពតានតឹងពាណិជ្ជកម្មក៏កើនឡើងខ្លាំងថែមទៀតបច្ចេកវិទ្យាពិភពលោកក៏បានក្លាយទៅជាទ្រព្យសម្បត្តិជាយុទ្ធសាស្ត្រជាជាងតែអំពីផលិតផលទៅទៀតសម្រាប់ក្រុមហ៊ុនពហុជាតិសាសនានាទាំងអស់នេះគឺបានបង្កើតនៅភាពមិនប្រកបវិជ្ជាផងដែរហើយភាពមិនប្រកបវិជ្ជាគឺជាសត្រូវនៃការវិនិយោគរយៈពេលវែងនេះគឺជាកន្លែងមួយដែលពិភពលោកចាប់ផ្ដើមមានការផ្លាស់ប្ដូរអេរយាប័តរបស់ខ្លួនគឺផ្លាស់ប្ដូរដោយស្ងាត់ៗដោយមានវិធីសាស្ត្ររបស់ខ្លួនផងដែរហើយក៏ដោយភាពជាក់ស្ដែងមួយផងដែរពិភពលោកសពថ្ងៃនេះមិនបានបោះបង់ចោលប្រទេសចិនទាំងមូលនោះទេផ្ទុយទៅវិញគឺកំពុងតែជួយការពារប្រឆាំងនឹងការប្រមូលផ្ដុំផ្សេងៗទៀតចំពោះយុទ្ធសាស្ត្រមួយដែលគេហៅថាយុទ្ធសាស្ត្រចិន+1 China +1 បានឆ្លុះបញ្ចាំងអំពីការផ្លាស់ប្ដូរកាន់តែស៊ីជម្រៅនៅក្នុងការគិតផ្សេងៗមកដល់ពេលនេះគឺក្រុមហ៊ុននានាក៏បានសួរផងដែរថាតើនៅមានអ្វីកើតឡើងប្រសិនបើផ្លូវពាណិជ្ជកម្មត្រូវបានរំខានតើមានអ្វីកើតឡើងប្រសិនបើរឿងពន្ធគយត្រូវបានគេនាំយកត្រឡប់មកវិញហើយតើមានអ្វីកើតឡើងប្រសិនបើទំនាក់ទំនងនយោបាយកាន់តែមានការយ៉ាប់យ៉ឺនដំណោះស្រាយនោះគឺជាការធ្វើពិពិធកម្មហើយមិនមែនជាអំពីរឿងមនោគមវិជ្ជាអីនោះទេហើយនេះហើយផលិតកម្មគឺត្រូវតែមានការបំបែកខ្លួនហានិភ័យត្រូវបានចែកចាយចេញទៅប្រសិទ្ធភាពត្រូវតែមានតុល្យភាពជាមួយនឹងភាពធន់ហើយនៅក្នុងន័យនៃតក្កវិជ្ជាថ្មីនេះប្រទេសវៀតណាមគឺជាប្រទេសមួយដែលស័ក្តិសមឥតខ្ចោះជាមួយនឹងស្ថានភាពទាំងអស់នោះវៀតណាមមិនបានប្រកួតប្រជែងទៅនឹងការត្រួតត្រាក្តាប់ផលិតកម្មរបស់ប្រទេសចិននោះទេតែវៀតណាមបានផ្ដល់នូវចំណុចជំនួសមួយនៅក្នុងបណ្ដាញនៃផលិតកម្មសកលលោកភាពខុសគ្នានេះគឺមានសារៈសំខាន់ខ្លាំងណាស់ហើយជារឿយៗគឺត្រូវបានគេយល់ច្រឡំការរីកចម្រើនរបស់ប្រទេសវៀតណាមមិនបានចាប់ផ្ដើមដោយមានមហិច្ឆតាអីធំដុំនោះទេប៉ុន្តែគឺត្រូវបានចាប់ផ្ដើមឡើងដោយភាពចាំបាច់របស់សកលលោកអស់រយៈពេលជាច្រើនទសវត្សរ៍មកហើយប្រទេសវៀតណាមបានតស៊ូជាមួយនឹងភាពក្រីក្រភាពឯកោហើយនិងសមត្ថភាពឧស្សាហកម្មនៅមានកម្រិតក៏ប៉ុន្តែបន្តិចម្ដងកំណែទម្រង់បានបើកសេដ្ឋកិច្ចឲ្យមានការជួញដូរសកលឡើងវិញមានការវិនិយោគក៏បានហូរចូលមកក្នុងប្រទេសហើយក៏មានការលើកទឹកចិត្តទៅដល់ទីផ្សារផងដែរកំណើនរបស់ខ្លួនក៏ចាប់ផ្ដើមបន្តកើនឡើងពីមួយឆ្នាំទៅមួយឆ្នាំប្រទេសវៀតណាមបានពង្រីកខ្លួននៅក្នុងល្បឿនមួយដែលបានផ្លាស់ប្ដូរសង្គមរបស់ខ្លួនជាបន្តបន្ទាប់ហើយទីក្រុងនានានៅក្នុងប្រទេសវៀតណាមបានរីកចម្រើនយ៉ាងខ្លាំងរោងចក្របានកើនឡើងទ្វេដងនៅពាសពេញប្រទេសការនាំចេញក៏បានកើនឡើងផងដែរដើម្បីយល់អំពីកំណើនសេដ្ឋកិច្ចរបស់ប្រទេសវៀតណាមយើងក៏គួរតែត្រូវយល់អំពីអត្ថន័យពិតប្រាកដនៃកំណើនផលិតកម្មក្នុងស្រុកសរុបប្រចាំឆ្នាំរបស់ប្រទេសវៀតណាមដែលមាននៅក្នុងរង្វង់ 6 ទៅ 7% ជារៀងរាល់ឆ្នាំអស់រយៈពេលរាប់ទសវត្សរ៍មកហើយដែលនៅក្នុងអត្រានេះសេដ្ឋកិច្ចរបស់ប្រទេសវៀតណាមមានការកើនឡើងទ្វេដងរៀងរាល់10ឆ្នាំម្ដងនេះមិនមែនជាតួលេខគណិតវិទ្យាអរូបីអីនោះទេប៉ុន្តែវាគឺជាការពិតជាក់ស្ដែងគឺជាអ្វីដែលកើតឡើងនេះវាមានន័យថាឱកាសការងាររបស់ប្រជាជនវៀតណាមក៏កាន់តែមានកាន់តែច្រើនការកើនឡើងនៃប្រាក់ចំណូលគ្រួសារនៅក្នុងប្រទេសក៏មានការកើនឡើងផងដែរហើយក៏មានការពង្រីកនៅវណ្ណៈកណ្ដាលកាន់តែច្រើនឡើងសមត្ថភាពរបស់ពលរដ្ឋរបស់ខ្លួនក៏កាន់តែកើនឡើងទៅតាមនោះផងដែរប្រទេសវៀតណាមមិនបានផ្ទុះសេដ្ឋកិច្ចឡើងនៅលើឆាកពិភពលោកភ្លាមៗនោះទេប៉ុន្តែគឺបានកើនឡើងដោយភាពអត់ធ្មត់បំផុតហើយការអត់ធ្មត់នៅក្នុងសេដ្ឋកិច្ចជារឿយៗគឺវាមានឥទ្ធិពលខ្លាំងជាងល្បឿននៃសេដ្ឋកិច្ចនោះបញ្ហាដើមទុននានារបស់ពិភពលោកមិនបានផ្លាស់ប្ដូរដោយតាមអារម្មណ៍នោះទេប៉ុន្តែគឺមានការផ្លាស់ប្ដូរដោយការគណនាយ៉ាងប្រយ័ត្នប្រយែងបំផុតនៅពេលដែលក្រុមហ៊ុនសកលលោកវិនិយោគរាប់ពាន់លានដុល្លារពួកគេកំពុងតែហាក់ដូចជាភ្នាល់ទៅលើស្ថិរភាពនៅក្នុងរយៈពេលជាច្រើនទសវត្សរ៍នៃប្រទេសមួយមិនមែនតាមតែអំពីចំណងជើងនៅលើសារព័ត៌មាននោះទេប្រទេសវៀតណាមក៏បានផ្ដល់ជូននៅពិភពលោកនៅអ្វីដែលកម្រកើតមាននោះគឺនិយាយអំពីនិរន្តរភាពនៃនយោបាយរបស់ខ្លួនអំពីទិសដៅគោលនយោបាយដែលអាចទស្សទាយបានហើយនិងអំពីកម្លាំងពលកម្មដែលចង់ធ្វើសមាហរណកម្មនៅក្នុងការផលិតនៅក្នុងសកលលោកនោះហើយគឺជាមូលហេតុដែលក្រុមហ៊ុនដូចជាក្រុមហ៊ុន Samsung ក្រុមហ៊ុន Apple របស់អាមេរិកហើយនិងក្រុមហ៊ុន Intel បានបញ្ចូលប្រទេសវៀតណាមទៅក្នុងខ្សែសង្វាក់ផ្គត់ផ្គង់របស់ពួកគេមិនមែនដោយសារតែប្រទេសវៀតណាមល្អឥតខ្ចោះអីនោះទេក៏ប៉ុន្តែដោយសារតែវាមានស្ថិរភាពគ្រប់គ្រាន់ហើយនឹងមានភាពប្រសើរឡើងនៅក្នុងល្បឿនដ៏គ្រប់គ្រាន់ដែលគេចង់បាននៅក្នុងវិស័យផលិតកម្មភាពជឿជាក់ជារឿយៗគឺជារឿងដែលមានសារៈសំខាន់បំផុតជាជាងភាពវៃឆ្លាតទៅទៀតកម្លាំងពលកម្មថោកតែមួយមិនអាចបង្កើតបាននូវវិបុលភាពនោះទេប្រសិនបើរឿងនោះគឺជាការពិតប្រទេសក្រីក្របំផុតនឹងក្លាយទៅជាប្រទេសដែលមានជាងគេបំផុតដូចឯងដែរក៏ប៉ុន្តែអ្វីៗវាសំខាន់ទៅលើកម្លាំងពលកម្មដែលមានផលិតភាពពិតប្រាកដនោះគឺអំពីកម្មករដែលអាចផលិតបាននៅក្នុងទិន្នផលមួយដែលមានគុណភាពក្នុងទ្រង់ទ្រាយធំដ៏គួរឲ្យទុកចិត្តបំផុត
កម្លាំងពលកម្មរបស់ប្រទេសវៀតណាមមានកម្លាំងវ័យក្មេងជាច្រើនមានពោពេញដោយវិន័យនៅក្នុងខ្លួនហើយនឹងទទួលបាននូវការបណ្ដុះបណ្ដាលកាន់តែច្រើនឡើងហើយនោះហើយធ្វើឲ្យកម្រិតនៃការអប់រំរបស់ពួកគេក៏កំពុងតែកើនឡើងផងដែរជំនាញឧស្សាហកម្មកំពុងតែមានភាពប្រសើរឡើងនៅក្នុងប្រទេសនៅក្នុងចំណោមយុវជនទាំងអស់នោះនេះគឺគេហៅថាបានបង្កើតនៅវត្តដ៏មានគុណធម៌មួយនោះគឺការវិនិយោគធ្វើឲ្យប្រសើរឡើងនៅជំនាញតាក់ទាញនៅការវិនិយោគកាន់តែច្រើនឡើងមកទៀតហើយផលិតភាពបង្កើនឡើងជាប្រាក់ចំណូលដល់ប្រជាជនប្រាក់ឈ្នួលទាំងអស់នោះក៏ពង្រីកនៅការប្រើប្រាស់ដែលគេហៅថា consumption នៅក្នុងប្រទេសហើយនេះហើយប្រទេសវៀតណាមនៅតែស្ថិតនៅក្នុងដំណាក់កាលដំបូងនៃវដ្តនេះក៏ប៉ុន្តែវាមានភាពច្បាស់លាស់ថាក៏កំពុងតែឈានឡើងទៅមុខជាបន្តបន្ទាប់ឥឡូវនេះមកដល់ផ្នែកសំខាន់បំផុតមួយនោះគឺពីព្រោះតែភាពស្មោះត្រង់បានបង្កើតនៅទំនុកទុកចិត្តប្រទេសវៀតណាមមិនអាចចម្លងមាត្រដ្ឋានរបស់ប្រទេសចិនបានទាំងអស់នោះទេវៀតណាមមិនមានចំនួនប្រជាជនរាប់ពាន់លានអ្នកដូចជាប្រទេសចិននោះទេមូលដ្ឋានអ្នកប្រើប្រាស់នៅក្នុងប្រទេសក៏មិនមានច្រើនដូចជាប្រទេសចិនដែរប្រព័ន្ធអេកូឡូស៊ីឧស្សាហកម្មរួមបញ្ចូលគ្នាយ៉ាងពេញទំហឹងនោះក៏មិនសម្បូរបែបដូចជាប្រទេសចិនដែរប៉ុន្តែការផលិតភាគច្រើនរបស់ប្រទេសវៀតណាមនៅតែពឹងផ្អែកតែទៅលើគ្រឿងបន្លាស់នាំចូលពីបរទេសតម្លៃបន្ថែមនៅតែមានកម្រិតនៅក្នុងវិស័យជាច្រើនទៀតតែនេះមិនមែនជាការបរាជ័យនោះទេតែវាគឺជាការពិតមួយនៃការអភិវឌ្ឍប្រទេសនីមួយៗបានកើនឡើងខ្សែសង្វាក់តម្លៃបន្តិចម្ដងហានិភ័យមិនមែននិយាយអំពីដែនកំណត់នោះទេប៉ុន្តែហានិភ័យគឺស្ថិតនៅត្រង់ថាការធ្វើពុតជាថារឿងដែនកំណត់នឹងមិនមាននៅក្នុងដំណើរការរបស់ខ្លួនទាល់តែសោះនោះហើយដែលជាហានិភ័យពិតប្រាកដការដែលយើងប្រៀបធៀបប្រទេសវៀតណាមថាជាប្រទេសចិនបន្ទាប់ដែលគេហៅថា the next China នោះអាចជាការយល់ច្រឡំទៅវិញពីព្រោះតែគេសន្និដ្ឋានថាមានប្រទេសមួយនឹងជំនួសប្រទេសមួយទៀតមជ្ឈមណ្ឌលមួយនឹងគ្រប់ដណ្ដប់ទៅលើផលិតកម្មទាំងអស់ហើយគេយល់ថាប្រវត្តិសាស្ត្រនឹងច្រំដែរជាក់ជាប្រកបក៏ប៉ុន្តែពិភពលោកលែងដំណើរការតាមរបៀបនោះទៀតហើយអនាគតនៃពិភពលោកនេះគឺកំពុងតែមានការបែកខ្ញែកគ្នាហើយគឺគ្មានលក្ខណៈជាតំបន់អីទៀតនោះទេគឺគេលែងត្រូវការតំបន់ណាមួយទៀតនោះហើយដូច្នេះហើយតួនាទីរបស់វៀតណាមគឺមិនមែនអំពីការត្រួតត្រាដោយប្រទេសចិននោះទេតែគឺជាការធ្វើសមាហរណកម្មនៅក្នុងសកលលោកទាំងមូលហើយនៅក្នុងសណ្ដាប់ធ្នាប់សកលលោកថ្មីនេះការធ្វើសមាហរណកម្មគឺជាអំណាចដ៏ពិតប្រាកដការកើនឡើងរបស់ប្រទេសចិនគឺប្រៀបដូចជាសម្លេងបកគោលាន់ដ៏ខ្លាំងក្លាក៏ប៉ុន្តែការកើនឡើងរបស់ប្រទេសវៀតណាមវិញគឺជាចរន្តមួយដ៏រឹងមាំពិតមែនវាមិនគ្រប់ដណ្ដប់នៅលើពិភពលោកទាំងមូលនោះទេក៏ប៉ុន្តែវានឹងផ្លាស់ប្ដូររូបរាងរបស់ខ្លួនឯងដោយស្ងាត់និងមានភាពជាប់លាប់ហើយនឹងប្រកបដោយរចនាសម្ព័ន្ធដ៏រឹងមាំហើយដូច្នេះហើយវៀតណាមនឹងមិនក្លាយទៅជាប្រទេសចិនបន្ទាប់ដែលគេហៅថា the next China នោះទេក៏ប៉ុន្តែវានឹងក្លាយទៅជាអ្វីមួយដែលប្រកបនិយមជាងនេះទៅទៀតនោះយើងអាចនិយាយថាប្រទេសវៀតណាមគឺជាប្រទេសមួយនៅក្នុងចំណោមប្រទេសដ៏សំខាន់បំផុតនៅក្នុងសេដ្ឋកិច្ចពិភពលោកក្រោយពីសក្តានុពលរបស់ប្រទេសចិនហើយនោះហើយគឺនៅក្នុងពិភពលោកសប្តាហ៍ថ្ងៃនេះឯងហើយវាលើសអំពីភាពគ្រប់គ្រាន់ទៅទៀតសូមអរគុណដល់លោកអ្នកដែលជាអ្នកគាំទ្រ Channel Inside Review ទាំងថ្មីទាំងចាស់ដែលបានទស្សនានៅវីដេអូមួយនេះប្រសិនបើលោកអ្នកយល់ថាវាគឺជាការយល់ដឹងថ្មីហើយប្រសិនបើលោកអ្នកចង់បានរឿងរ៉ាវស៊ីជម្រៅដទៃទៀតអំពីសេដ្ឋកិច្ចនិងអំពីសេដ្ឋកិច្ចពិភពលោកអំពីភូមិសាស្ត្រនិងប្រវត្តិសាស្ត្រនៃប្រទេសនានានៅក្នុងសកលលោកសូមលោកអ្នកជួយចុច like comment ឬក៏ share នៅវីដេអូនេះហើយនិងកុំភ្លេចចុច subscribe សម្រាប់ទទួលបាននៅវីដេអូថ្មីនៅពេលខាងមុខនេះទៀតសូមអរគុណយើងនឹងជួបគ្នានៅវីដេអូក្រោយ